នៅក្នុងឆ្នាំ2015រឿងហ្នឹងគឺអញ្ចេះបងស្រីខ្ញុំហៅគាត់ស្រីទៅព្រោះគាត់សក់វែងដែរគាត់ភេទទី3តែយើងផ្ដល់តម្លៃគាត់បងស្រីម្នាក់ដែលគាត់ឈ្មោះ Dmode មេងអាប់គាត់គឺជាអ្នកដែលផាត់មុខជាងផាត់មុខសំហាងការនៅថ្ងៃទី15អានៅឆ្នាំនៅឆ្នាំ2015ចានៅក្នុងឆ្នាំ2015លបាក់នៅក្នុងខេត្ត3ដែលគាត់បានទទួលរងការមួយដែលនៅប្រសិទ្ធនៅប្រសិទ្ធហើយថ្ងៃនោះក៏ជាថ្ងៃដែលគាត់ផ្ទុះរោគដែរគាត់មិនមែនផាត់តាមមួយកន្លែងទេបងប្អូនគាត់ផាត់ពីរកន្លែងបាទគាត់ផាត់ពីរកន្លែងមួយនៅ Model 5មួយទៀតនៅប្រសិទ្ធនឹងឯងរួចទៅគាត់ក៏ត្រូវទៅរោងការនៅប្រសិទ្ធមុនមុនមុនរត់មករោងនៅ Model 5វិញកាលហ្នឹងគឺអញ្ចេះគាត់ជាងផាត់មុខគាត់នៅម្ដុំវត្តអន្សំកសលរួចមកគាត់ក៏បានទៅផាត់មុខឲ្យគេគាត់បានងើបតាំងពីម៉ោងប៉ុន្មានទេអ្នកនរនេះគឺងើបតាំងពីម៉ោង3យប់ងើបតាំងពីម៉ោង3យប់នឹកឃើញតែផ្លូវឆ្ងាយផងគាត់អត់ហ៊ានទៅដេកផ្ទះកូនកំមុំកូនអីទេព្រោះគាត់ត្រូវរៀបចំគ្រឿងរបស់គាត់គាត់ក៏សម្រេចចិត្តថាម៉ោង3យប់គាត់នឹងជិះម៉ូតូទៅពីរនាក់ដៃគូរបស់គាត់ម្នាក់ធ្វើសក់និងម្នាក់ផាត់មុខណាម្នាក់ម្នាក់ផាត់មុខម្នាក់ធ្វើសក់នឹងដល់តែពេលគាត់ជិះចូលទៅអាឡ័យតទេសួរផងអត់សូវស្គាល់ផ្លូវផងគាត់ក៏ធ្វើដំណើរនឹងឲ្យធ្វើដំណើរទៅតាមទៅតាមភ្នំប្រសិទ្ធនឹងចូលខាងក្រោយភ្នំប្រសិទ្ធណាអ្នកនរគ្នាចូលខាងក្រោយភ្នំប្រសិទ្ធដល់តែពេលគាត់ជិះទៅអ្នកទាំងអស់គ្នាគាត់ជិះទៅយប់ល្បាក់ម៉ោង3តែគាត់ជិះទៅទ្រាំតែគាត់ជិះទៅចិត្តចូលដល់4គាត់ក៏បានមើលម៉ោងដែរស្រាប់តែគាត់នឹងជិះទៅដល់កន្លែងមួយដែលគាត់ត្រូវឈប់ដើម្បីគាត់ទេសួរអ្នកដែលនៅរោងការគាត់ក៏ទេសួរថាត្រូវទៅផ្លូវណាទៀតព្រោះគាត់មកដល់ចំណុចមួយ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 ហ្នឹងហើយដល់តែពេលចឹងទៅអ្នកនោះក៏បានប្រាប់ថាឲ្យមកតាមចេះចូលតាមចេះបត់ស្ដាំមិនបត់ឆ្វេងយ៉ាងថាមៀបមិនចឹងណាគាត់ក៏បត់តាមគាត់បត់តាមអ្នកដែលប្រាប់នេះដល់តែពេលគាត់បត់តាមអ្នកដែលប្រាប់ណាអ្នកទាំងអស់គ្នាចង្រៃគាត់សយគាត់ថាអូនចង្រៃត្រូវខ្មោចលងហ្មងស្រាប់តែម៉ូតូបែកកង់គាត់ថាម៉ូតូបែកកង់រេរេម៉ូតូរេរេចកោតម៉ូតូខាងមុខមករេក្បាលម៉ូតូដោយសារម៉ូតូបែកកង់ដោយសារម៉ូតូបែកកង់ណាគាត់ថាគាត់ជិះម៉ូតូនឹងយូរហើយគាត់អត់ដែលបែកកង់សោះទៅតែលើកទី1ដែលគាត់ជិះទៅផ្លូវនឹងគាត់បែកកង់នឹងហើយគាត់បែកកង់ណាដល់តែពេលគាត់បែកកង់យប់អត់មានកន្លែងប៉ះកង់ទេទៀតអត់មានកន្លែងប៉ះកង់ទេហើយណាមួយម៉ូតូរបស់គាត់មានគ្រឿងមេងអាប់មានធុងមេងអាប់មានថង់សក់មានថង់អីច្រើនហើយណាមួយសពេញសពងនៅលើខ្លួនក៏ក៏និយាយជាមួយនឹងអ្នកដែលធ្វើសក់នឹងថាហើយជួយសលឹងមើលមើលមានកន្លែងណាប៉ះកង់អត់ព្រោះគាត់ចង់ប៉ះកង់ដោយសារកង់ម៉ូតូបែកដល់តែពេលចឹងទៅអ្នកទាំងអស់គ្នាដល់តែពេលចឹងណាគាត់នឹងក៏លេខឆ្វេងក៏លេខស្ដាំអត់មានកន្លែងប៉ះកង់ទេព្រោះវាយប់គាត់ក៏នឹកឃើញថាអឺជិះទៅទាំងអញ្ចឹងទៅជិះទៅទាំងអញ្ចឹងឲ្យទៅដល់រោងសិនទៅចាំទៅដល់រោងទុកម៉ូតូនៅរោងហ្នឹងឲ្យកូនជាងផ្សេងគេយកទៅប៉ះគាត់ខ្ចីម៉ូតូកូនជាងមកម៉ូដេនវិញគាត់គិតអញ្ចឹងណាគាត់ថាអឺជិះទៅទាំងអញ្ចឹងសិនដល់តែជិះធម្មតាអ្នកទាំងអស់នេះម៉ូតូបែកកង់យកអាចជិះលឿននេះត្រូវទេអ្នកទាំងអស់នេះអញ្ចឹងគាត់ជិះសន្សឹមសន្សឹមតិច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 ស្រាប់តែមកដល់ផ្ទះមួយអ្នកទាំងអស់នេះមកដល់កន្លែងមួយមកដល់កន្លែងមួយណាគាត់បានឃើញអ៊ំប្រុសអ៊ំប្រុសហ្នឹងណាពាក់អាវពណ៌សកបើកពណ៌សអង្គុយនៅមុខផ្ទះហ្នឹងអង្គុយនៅមុខផ្ទះហ្នឹងគាត់ហ្នឹងជិះរៀងហួសហើយជិះរៀងហួសហើយណាគាត់ហ្នឹងក៏និយាយថាចេះមិនមកសួរអ៊ំហ្នឹងទៅអីបកក្រោយវិញទៅអីសួរអ៊ំហ្នឹងបន្តិចទៅណាទៀតអញ្ចឹងណាកម្រងចង់សួរថាបកម៉ូតូមកសួរក៏ម្នាក់ដែលជាងសក់ហ្នឹងក៏និយាយថាអូយមិនបាច់ទេអីមិនបាច់ទេអីតែម្នាក់ផាត់មុខហ្នឹងគាត់ចង់ឈ្នះគាត់ថាអត់ទេសួរទៅគាត់ថាផ្លូវផ្លូវនៅមាត់ទេអញ្ចឹងណាគាត់ក៏បកសួរតបកសួរគាត់ថាអាការៈអាការៈរបស់លោកពូម្នាក់ដែលអង្គុយហ្នឹងណា គាត់អង្គុយនៅលើកៅអីជ័រគាត់អង្គុយនៅលើកៅអីជ័រស្លៀកខោវែងស្លៀកខោវែងពណ៌រាងដីពណ៌រាងសុកាឡាដីពាក់អាវពណ៌សលាត់ដៃឡើងមកដល់លើគាត់នឹងក៏បានត្រឹមតែឈរឈប់នៅលើម៉ូតូហើយលោកពូនឹងនៅខាងក្នុងផ្ទះនៅប្រមុខផ្ទះតែវានៅខាងក្នុងណាហ្នឹងហើយគាត់ក៏សួរថាអ៊ំអ៊ំផ្លូវនឹងចូលទៅដល់ចំណុចចំណុចនឹងអត់អ៊ំនឹងណាអ៊ំនឹងឆ្លើយជាមួយគាត់គាត់ថាមុខអ៊ំនឹងណាមុខអ៊ំនឹងណារៀងដូចមនុស្សយើងលាបម្សៅមីណារៀងសព្រុសសព្រុសអញ្ចឹងមុខដូចរៀងសព្រុសសព្រុសអញ្ចឹងហើយនិយាយជាមួយគាត់ដូចអត់បើកមាត់អញ្ចឹងនិយាយជាមួយគាត់ដូចអត់បើកមាត់ទេតែភ្នែកអត់បានមើលពួកគាត់ទេគាត់ថាអ៊ំនឹងនិយាយជាមួយគាត់តែភ្នែកតម្លាក់មើលទៅក្រោមនិយាយថាទៅមុខបន្តិចទៀតទៅទៅមុខបន្តិចទៀតទៅដល់មុខមានផ្លូវវងវងខាងក្រោយភ្នំទៅតាមនឹងទៅនិយាយចឹងណាគាត់នឹងក៏លឺអ៊ំនឹងនិយាយចឹងក៏អរគុណថាអរគុណអ៊ំអរគុណអរគុណអ៊ំនេះអរគុណអ៊ំណាក៏ឆ្លើយមកគាត់ថាអឺអឺដល់តែគាត់ជិះចេញមកគាត់ជិះដូចខ្ញុំជម្រាបមិនចឹងបងប្អូនណាម៉ូតូគឺបើកអត់លឿនទេម៉ូតូពងបែកកង់បើកអត់លឿនទេគាត់ក៏បើកមកធាក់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 នេះធាក់ធាក់ណាបើកតិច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 មកដល់តែបើកតិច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 មកគាត់នឹងក៏ជិះមកដល់កន្លែងដែលអ៊ំនឹងបាននិយាយថាមានវងខាងក្រោយភ្នំហ្នឹងណាមានវងហើយជិះទៅមុខតិចទៀតហ្នឹងដល់ហើយចឹងណាគាត់នឹងក៏ជិះមកវងខាងក្រោយភ្នំដល់តែពេលវងខាងក្រោយភ្នំណាអ្នកទាំងអស់គ្នាវងខាងក្រោយភ្នំអ្វីដែលគាត់បានឃើញនៅពេលហ្នឹងអ្វីដែលគាត់បានឃើញនៅពេលហ្នឹងម្នាក់ដែលជិះនៅខាងក្រោយអ្នកដែលធ្វើសក់ជាងសក់គាត់ខិតមកមុខគាត់ខិតមកមុខណាគាត់ទាញកាបូបកាបូបដែលដាក់ដាក់គ្រឿងធ្វើសក់ណាដែលមានតកៀបគៀបសក់មានក្រាស់សិតសក់អីហ្នឹងគាត់វងអាគាត់ទាញវត្តមកខាងក្រោយចេះវ៉ាឡេគុំសាឡាមមុលគាត់វត្តមកខាងក្រោយចេះគាត់ខិតទៅមុខហើយគាត់ដាក់ក្បាលគាត់នឹងនៅលើស្មារបស់ប្អូនហ្នឹងហើយប្អូនឌីម៉ូតហ្នឹងប្អូនស្រីឌីម៉ូតហ្នឹងដាក់នៅលើស្មាហើយគាត់បិទភ្នែកគាត់បិទភ្នែកដូចរបៀបគាត់អត់អត់និយាយអីចឹងណាហើយគាត់អោបអោបអោបម្នាក់ឈ្មោះឌីម៉ូតហ្នឹងអោបអញ្ចឹងហើយដាក់នៅលើស្មាហើយបិទភ្នែកអត់ហ៊ានមើលអីទេអត់ហ៊ានមើលអីទេណាហ្នឹងហើយអត់ហ៊ានមើលអីទេដល់តែពេលអត់ហ៊ានមើលអីប្អូនស្រីឌីម៉ូតហ្នឹងគាត់តែចេះហើយថ្ងៃអោបពីក៏អោបមិនហងធម្មតាណាតើអស់នេះស្រីបងប្អូនភេទទី3គាត់ត្រូវតែហៅគ្នាចឹងគាត់ថាថ្ងៃអោបពីក៏អោបមិនហងអោបឡើងចង់ទៅពវៀនអញណាគាត់និយាយគ្នាចឹងណាម្នាក់ដែលធ្វើសក់ហ្នឹងនិយាយថាចាយទៅមុខទៅចាយចាយបើកឲ្យលឿនទៅចាយបើកលឿនជាងនឹងតិចទៅចាយគាត់អត់ហ៊ាននិយាយអីទេគាត់ថាចេះបើកឲ្យលឿនតិចទៅចាយបើកឲ្យលឿនឲ្យផុតកន្លែងហ្នឹងសិនណាចាយឲ្យផុតកន្លែងហ្នឹងសិនហ្នឹងដល់ពេលម្នាក់ឈ្មោះឌីម៉ូតហ្នឹងលឺតែអញ្ចឹងភ័យដែរភ័យដែរតែអត់ដឹងថាភ័យហ្នឹងភ័យរឿងអីទេព្រោះគាត់អត់ទាន់បានដឹងរឿងគាត់រៀងភ័យពេលដែលលឺម្នាក់ជាងធ្វើសក់ហ្នឹងនិយាយចឹងគាត់ហ្នឹងក៏រៀងមូលទៅមុខទៀតដល់តែមូលទៅទៀតហ្នឹងម៉ូតូវារេវារេខឹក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 ក្បាលម៉ូតូនេះវារេខឹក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 ចឹងណាគាត់ទៅក៏និយាយតែអូយអញបើកទៅមុខអត់រួចទេម៉ូតូរេក្បាលខ្លាំងណាខ្លាចដួលបើកតិចតិចទៅគាត់ថាអូយបើកទៅទៅចាយបើកទៅទៅឲ្យផុតកន្លែងហ្នឹងចាយឲ្យផុតកន្លែងហ្នឹងនៅតែនិយាយចឹងដល់តែពេលជិះមកនៅតេរ៉ូអ្នកនោះសំអាងនៅណារោងការហ្នឹងនៅណាអីណាតំណំតារោឃើញបានអ៊ំម្នាក់គាត់ចេញមកបោកផ្ទះព្រោះស្មានហ្នឹងគាត់ងើបើគាត់គាត់ងើបោកផ្ទះហ៎គាត់ងើបោកផ្ទះបោកអីចឹងទៅដល់តែងើបោកផ្ទះបោកអីណាបោកផ្ទះបោកអីចឹងបោកបោកស្លឹកឈើបោកអីហ្នឹងគាត់ហ្នឹងក៏ដាច់ចិត្តសួរទៀតថាអ៊ំអ៊ំផ្លូវវងក្រោយក្រោយក្រោយវត្តអស់ក្រោយភ្នំហ្នឹងទៅដល់ណាទៀតទៅឆ្ងាយទៀតអត់ហើយអ៊ំមានដឹងថានៅហ្នឹងមានរោងការអត់គាត់សួរអ៊ំគាត់ថាអ៊ំអត់ដឹងដែរកូនមិនដឹងថាទៅនឹងមានរោងការអត់ទេទៅមុខទៀតហ្នឹងមានរ៉ាទេសភ្លើងទៅដល់រ៉ាទេសភ្លើងហើយទៅដល់រ៉ាទេសភ្លើងណាដល់តែពេលចឹងថាអូមុខទៀតមានរ៉ាអ៊ំហ្នឹងហើយដល់ពេលចឹងទៅគាត់ហ្នឹងក៏លើកទូរស័ព្ទទេទៅអ្នកដែលនៅស្អាងការប្រាប់តែចេះអឺឯងចិត្តមកដល់រ៉ាហើយចិត្តដល់រ៉ាក្រោយភ្នំហើយដល់ពេលនិយាយចឹងអ្នកនឹងនិយាយចេះរ៉ាណាថារ៉ានៅខាងក្រោយភ្នំព្រោះអីនៅក្រោយភ្នំហ្នឹងមានរ៉ាមានរ៉ាទេសភ្លើងនៅខាងក្រោយភ្នំហ្នឹងមានរ៉ាថាមិនមែនទៅដល់រ៉ាឯងហើយចូលខុសផ្លូវហើយហើយចូលខុសផ្លូវណានិយាយចេះហើយចូលខុសផ្លូវទៅដឹងក្រោយភ្នំហ្នឹងមែនតែអត់ដល់រ៉ាឯងនិយាយរួមបត់ចូលមកតែបន្តិចបត់ឆ្វេងបត់ឆ្វេងមករោងកាយដល់រោងកាយទាំងអស់គ្នា អញ្ចឹងណាដល់រោងការដល់គាត់ថាអ៊ំអញសួរអ៊ំមិនអ៊ំថាមកវងខាងក្រោយមកដល់រោងការហ្នឹងឯងរោងការនៅមុខហ្នឹងឯងដឹងកន្លែងហ្នឹងដឹងគាត់ចង់បានន័យថាមិនទេទាំងអស់គ្នាបានន័យថាកន្លែងហ្នឹងណាអូនឌីម៉ូតហ្នឹងគាត់ជិះហួសរោងការបាត់ហើយគាត់ជិះរហួសរោងបាត់ហើយហ្នឹងគាត់ជិះហួសរោងមកដល់ចិត្តរាមកដល់ចិត្តរាគាត់ក៏និយាយថាអឺចាំគាត់បកទៅវិញហើយតែគាត់បកទៅវិញណាដល់តែពេលបកទៅវិញអូនដល់តែគាត់ជិះបកទៅវិញម្នាក់ដែលជាងធ្វើសក់ហ្នឹងណាអូនឲ្យទៅដល់កន្លែងហ្នឹងគឺអត់ហ៊ានបើកភ្នែកទេបិទភ្នែកឡើងចិត្តជិះមករោងការមុខមែនរោងការនៅមុខមែនហើយពីរអ្នកហ្នឹងគឺអត់បានមើលឃើញរោងការទេគឺស្គាល់លើយគាត់អត់បានមានឃើញរោងការទេបច្ចៈកន្លែងហ្នឹងណាអូនឌីម៉ូតគឺគាត់អត់បានឃើញរោងការទាំងអស់គ្នាគាត់ជិះហួសដល់តែពេលគាត់មកដល់រោងការមកដល់រោងការមកដល់ភ្លាមកូនកំមុំកូនអីគេពងផាត់មុខហើយគេពងផាត់មុខហើយមានភ្ញៀវមានបងប្អូនអីនៅហ្នឹងដឹងគាត់មកដល់ភ្លាមគាត់ធ្វើអីអត់កើតទេគាត់និយាយមកគាត់និយាយជាមួយអ្នកដែលម្ចាស់សម្អាងការអីនៅហ្នឹងមកគាត់ថាចែខ្ញុំជិះមកមុនហ្នឹងខ្ញុំអត់មានឃើញរោងការខ្ញុំចាំច្បាស់កន្លែងដែលបែកកង់គឺកន្លែងរោងការហ្នឹងកន្លែងដែលគាត់បែកកង់ហ្នឹងគឺកន្លែងរោងការហ្នឹងឯងបងប្អូនអញ្ចឹងបានន័យថាកន្លែងដែលគាត់ជិះភឹងបែកកង់ហ្នឹងភ្លាមតែគាត់រេម៉ូតូទៅមុខហ្នឹងណាកន្លែងហ្នឹងខ្មោចពងវៀងដើរទៅឲ្យឃើញបើយើងគិតណាខ្មោចអត់ឲ្យមើលឃើញកន្លែងដែលគាត់បែកកង់ហ្នឹងឯងគឺកន្លែងរោងការហ្នឹងហួសរោងការបន្តិចមកកតុយរោងការហ្នឹងបែកកង់ហើយគាត់ជិះទៅមុខទៀតគាត់ជិះទៅមុខទៀតណាគាត់ក៏និយាយចេះខ្ញុំជិះទៅមុខទៀតខ្ញុំក៏ជួបអ៊ំម្នាក់នៅមុខហ្នឹងជួបអ៊ំម្នាក់នៅមុខហ្នឹងខ្ញុំក៏សួរថារោងការអីចូលតាមណាអីគាត់ប្រាប់ចឹងណាអូនឯងដឹងអ្នកអ្នកកដនៅហ្នឹងគេនិយាយថាម៉េចបងបងឯងហួសទៅមុខបន្តិចមានតូបគេមួយគេដាក់សាំងលក់មានផ្ទះមួយដាក់សាំងលក់ហើយផ្ទះហ្នឹងប៉ាំងសីប៉ាំងសីពណ៌ខៀវគាត់ថាហ្នឹងឯងអូនបងសួរផ្ទះហ្នឹងដឹងគាត់និយាយថាម៉េចអត់អឺបងផ្ទះហ្នឹងគេទំស្លាប់តាអូយគូតបលស្អីគាត់ថាផ្ទះហ្នឹងទំតែស្លាប់ទេពូហ្នឹងទំតែរើរោងប៉ុនហ្នឹងទំតែរើរោងប៉ុនហ្នឹងបាន3ថ្ងៃទេទំតែរើរោងប៉ុនហ្នឹងបាន3ថ្ងៃទេពូនឹងស្លាប់គ្រោះថ្នាក់ចរាចរណ៍នៅភ្នំពេញពូនឹងស្លាប់គ្រោះថ្នាក់ចរាចរណ៍អូនហើយពូនឹងតំតែស្លាប់ហើយគេតំតែរើរោងប៉ុនហើយអាផ្ទះដែលចំដែលផ្ទះអាអូនមកអូនស្រីហ្នឹងហើយឌីម៉ូតគាត់សួរហ្នឹងសួរសូសួរចំអាប៉ិមួយស្លាប់ហ្នឹងហ្មងអូនអាប៉ិហ្នឹងតំតែស្លាប់ហ្នឹងហើយផ្ទះហ្នឹងផ្ទះរោងប៉ុនហ្មងអូនគាត់ថាការគាត់ហ្នឹងណាដំបងត្រូវការត្រូវការត្រូវការថ្ងៃថ្ងៃតានឹងស្លាប់តែដោយសារវាមានរោងប៉ុននិងរោងការវាអពមង្គលគេសុំលើកថ្ងៃគេលើកថ្ងៃវិញណាគេលើកថ្ងៃម្លង3ថ្ងៃបានគេការបានគេគេចូលរោងអញ្ចឹងបានន័យថាអូនអាអូនឌីម៉ូតមែនទេអូនស្រីឌីម៉ូតហ្នឹងណាគាត់សួរហ្នឹងសួរចំផ្ទះខ្មោចហើយសួរចំខ្មោចគ្រោះថ្នាក់ចរាចរណ៍ហ្នឹងហ្មងសួរសួរចំអាប៉ិស្លាប់ហ្នឹងហ្មងអូនយល់អត់អ្នកទាំងអស់នេះហើយគាត់ឆាន់ត្រង់ថាគាត់មើលអត់ឃើញរោងការហ្នឹងឯងគាត់មើលអត់ឃើញរោងការហ្នឹងទាំងអស់គ្នាដល់តែអញ្ចឹងទៅអ្នកទាំងអស់គ្នាគាត់ណានឹងឯងរឿងហ្នឹងវាស្តៀងគ្នាដែរទេអ្នកទាំងអស់គ្នាវាស្តៀងស្តៀងគ្នាដែរដល់តែពេលអញ្ចឹងទៅព្រឹកឡើងព្រឹកឡើងតែងកូនក្រមុំទទួលការស្លាទទួលការស្លាអីចប់គាត់នឹងក៏ផ្ទេតែឲ្យម្នាក់ទៀតត្រូវផាត់មុខកូនក្រមុំគាត់នឹងក៏ត្រូវមក model 5ហ្នឹងហើយគាត់នឹងក៏ទៅខ្ចីសោម្ចាស់សម្អាងការថាចាយខ្ញុំចៃម៉ូតូទៅរោងមួយទៀតសិនព្រោះម៉ូតូខ្ញុំបែកកង់អញ្ចឹងណាបែកកង់ដល់តែពេលអញ្ចឹងទៅគាត់នឹងក៏ហុចសោមកឲ្យហុចសោមកឲ្យណាដល់តែពេលហុចសោមកឲ្យគាត់ក៏ជិះចេញពីរោងការហ្នឹងមកជិះចេញពីរោងការហ្នឹងមកគាត់ឃើញអាកន្លែងផ្លូវបំបែកផ្លូវបំបែកផ្លូវចូលផ្លូវចូលទៅរោងហ្នឹងណាមានឃើញគេរៀបបាយពេលសំណែនព្រលឹងពេលសំណែនព្រលឹងដែលគេដាក់សែននៅកន្លែងផ្លូវផ្លូវកាច់ចូលអញ្ចឹងណាខ្ញុំអត់ដឹងថាខ្ញុំគួរបញ្យល់ដល់អ្នកនេះកន្លែងហ្នឹងឬក៏អត់ទេហេតុអីបានជាគេដាក់គ្រឿងសំណែននៅកន្លែងហ្នឹងរឿងហ្នឹងក៏ខ្ញុំបានបញ្យល់ទៅកាន់ប្អូនស្រីម្នាក់ហ្នឹងដែរហេតុអីបានជាគាត់បានគេត្រូវដាក់បាយសំណែននៅមុខផ្លូវចូលផ្ទះបនសពហ្នឹងអញ្ចឹងណាតែខ្ញុំអត់ដឹងថាខ្ញុំគួរប្រាប់អ្នកទាំងអស់នេះឬក៏អត់ព្រោះខ្ញុំធ្វើវីដេអូហ្នឹងរួចហើយខ្ញុំធ្វើវីដេអូហ្នឹងរួចហើយឥឡូវខ្ញុំទុកខ្ញុំទុកកន្លែងហ្នឹងឲ្យអ្នកទាំងនេះចាំមើលវីដេអូខ្ញុំផុសវិញព្រោះវីដេអូនេះខ្ញុំរៀបរាប់អំពីព្រលឹងអ្នកស្លាប់គេហៅព្រលឹងមកផ្ទះរបៀបម៉េចអាហ្នឹងចាំទាំងនេះស្ដាប់វីដេអូហ្នឹងណាអញ្ចឹងខ្ញុំខ្ជិលនិយាយកុំឲ្យសាបវីដេអូនោះអញ្ចឹងបងអូនស្រីពេលដែលគាត់ជិះចេញមកគាត់បានឃើញកតងហ្នឹងណាតែគេរៀបសែននៅផ្លូវចូលផ្ទះរួចមករួចមកណា គាត់ក៏បានទៅមករោងការ modern ប្រាក់មករោងការ modern ប្រាក់ដល់តែពេលកងទៅគាត់ក៏តែកទៅរួចចប់ការងាររបស់គាត់អត់ចប់ការងារអស់មានម៉ោង2យប់ទាំងគាត់អង្គុយស៊ីផឹកអីមួយមិត្តភក្តិហ្នឹងក៏ម៉ោង2យប់គាត់ក៏ជិះមកអ្នកភ្នួងអីហ្នឹងក៏គេមកអស់ដែរគេមកអស់ណានេះដល់តែពេលអ្នកទាំងអស់គ្នាដល់តែពេលគាត់មកផ្ទះវិញមកផ្ទះវិញគាត់ហ្នឹងក៏ទេទៅបងម្ចាស់សម្អាងការនិយាយរឿងហ្នឹងគាត់ទេទៅបងម្ចាស់សម្អាងការរឿងហ្នឹងដល់តែទេទៅម្ចាស់បងសម្អាងការនិយាយពីរឿងហ្នឹងរួចម្ចាស់សម្អាងការក៏និយាយថាឯងរិស័យដាក់ដឹងស្រូចទឹកស្រូចអីចេញទៅណាហ្នឹងហើយរបៀបថាឯងស្រូចទឹកស្រូចអីចេញទៅបើឯងរិស័យដាក់អញ្ចឹងឯងជួបមិញហ្នឹងខ្មោចហើយជួបហ្នឹងខ្មោចលងឯងហើយអញ្ចឹងឯងទៅស្រូចទឹកស្រូចអីគាត់ហ្នឹងក៏បានទៅស្រូចទឹកដែរគាត់បានស្រូចទឹកស្រូចអីនៅវត្តសំកសលហ្នឹងមកក៏ស្រូចនៅក្នុងវត្តហ្នឹងហ្មងឲ្យលោកស្រូចឲ្យដល់ស្រូចឲ្យរំលងមកបាន3ថ្ងៃក្រោយគាត់បានរោងមួយទៀតគាត់បានរោងមួយទៀតរោងដែលគាត់ទទួលលើកហ្នឹងនៅអាការកោងនៅអាការកោងណាហ្នឹងហើយហ្នឹងហើយនៅអាការកោងអញ្ចឹងគាត់ត្រូវទៅជាមួយសម្អាងការមួយទៀតគាត់ត្រូវទៅសម្អាងការព្រោះសម្អាងការមួយទៀតអាហារគាត់ទៅផាត់មុខនៅអាការកោងគាត់ក៏ទៅគាត់ក៏ទៅជាមួយនឹងម្ចាស់សម្អាងការជិះឡានទៅជាមួយគ្នាដល់តែពេលទៅដល់ផ្ទះសម្អាងការទៅដល់ផ្ទះសម្អាងការណាទៅដល់ហ្នឹងគាត់ថាលបាក់ថ្ងៃតែគាត់ទៅដល់ហ្នឹងរួចក៏ស៊ីបាយស៊ីទឹកជុំគ្នាសាបតាពងស៊ីបាយកដាថ្ងៃត្រង់អូនថ្ងៃហ្នឹងហើយថ្ងៃណាឡានម្ចាស់សម្អាងហ្នឹងហើយឡានម្ចាស់សម្អាងណាគឺចតចិត្តចិត្តរោងចិត្តរោងចិត្តរោងការហ្នឹងហើយចិត្តរោងការហើយគាត់កំពុងហូបបាយដល់ពេលគាត់កំពុងហូបបាយអូនអ្វីដែលគាត់ឃើញនៅពេលហ្នឹងទាំងថ្ងៃត្រង់ហើយអ្នកតានេះចាំគិតពិចារណាចុះអ្វីដែលគាត់ឃើញគឺគាត់បានឃើញមនុស្សប្រុសអង្គុយនៅក្នុងឡានហ្នឹងមនុស្សប្រុសម្នាក់នឹងមុខខ្មៅអង្គុយនៅក្នុងឡានដល់តែពេលគាត់ឃើញអញ្ចឹងគាត់នោះក៏ហៅម្ចាស់សម្អាងម្ចាស់សម្អាងថាចែចែឡានចាឯងជានាងប្រុសជានាងស្រីគាត់សួរជានាងប្រុសឬជានាងស្រីម្ចាស់សម្អាងនិយាយថាជានាងស្រីរូបជានាងនៅក្នុងឡានហ្នឹងដូចគ្នាព្រោះឡានគេរកស៊ីក៏ត្រូវមានណាហ្នឹងគាត់ថាជានាងស្រីអញ្ចឹងគាត់ក៏ប្រាប់វិញថាចុះខ្ញុំឃើញមិនជាមនុស្សប្រុសហ្នឹងអាហ្នឹងមិនវិញគាត់និយាយអញ្ចឹងណាគាត់ថាចុះបើគាត់ឃើញជាមនុស្សប្រុសហ្នឹងអាមិនវិញម្ចាស់សម្អាងហ្នឹងគាត់និយាយថាព្រិលភ្នែកទៅដឹងវាមិនដែលខ្មោចលងពេលថ្ងៃគាត់និយាយអញ្ចឹងណាម្ចាស់សម្អាងមួយទៀតហ្នឹងគាត់និយាយអញ្ចឹងគាត់ថាវាអត់ដែលមានខ្មោចលងថ្ងៃគាត់ចង់និយាយអញ្ចឹងណាដល់តែពេលអញ្ចឹងអូនឯងយល់ថាអារម្មណ៍របស់គាត់ណាគាត់ដិតដាននៅអារម្មណ៍ដែលគាត់បានជួបរឿងដែលគាត់មិននឹកស្មានដល់ដែលគាត់មិនដែលបានជួបរឿងខ្មោចមួយហ្នឹងគាត់មានអារម្មណ៍មិនគាត់ចាប់ផ្ដើមមានអារម្មណ៍ស្លុតនៅក្នុងចិត្តគាត់ខ្លាំងគាត់ក៏ផាត់មុខឲ្យគេអត់ត្រូវដែរអូនគាត់ផាត់មុខកូនអើយម៉ែឡាយកូនតណាតតណាតណាកូនម៉ែនេះគាត់ផាត់មុខឲ្យគេអត់ត្រូវទេបងប្អូនគាត់ផាត់មុខអត់ត្រូវហ្មងណាគាត់របៀបដូចថាផាត់ញ័រដៃពេកហ្នឹងហើយដល់ពេលតែញ័រដៃខ្លាំងពេកអូនឯងយល់ថាអារម្មណ៍គាត់សម័យសម័យកន្លែងហ្នឹងខ្ញុំអាចប្រាប់បានថាគាត់សម័យសម័យណាបងប្អូនស្មាតោគាត់ផាត់មុខឲ្យកូនក្រមុំដល់ពេលអារម្មណ៍គាត់ដិតដានពេលអារម្មណ៍គាត់អត់មូលគាត់ឃើញមុខកូនក្រមុំគាត់ឃើញមុខកូនក្រមុំហ្នឹងប្រឡាក់ឈាមគាត់ឃើញមុខកូនក្រមុំហ្នឹងប្រឡាក់ឈាមមកចំហៀងមុខយ៉ាងដោយរបៀបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងហូអានឹងអារម្មណ៍គាត់ទេបើតាមខ្ញុំគិតអារម្មណ៍របស់គាត់ទេគាត់មិនត្រូវខ្មោចលងទេតែអ្វីដែលគាត់ឃើញនៅក្នុងឡានវាជាកិច្ចការពិតតែគាត់បានជួបអ្វីដែលក្នុងឡានហ្នឹងមែនដល់តែពេលអញ្ចឹងគាត់ក៏ត្រឡប់មកផ្ទះវិញគាត់ cancel រោងការពីរគាត់ cancel គេពីររោងការគាត់អត់បានទៅផាត់ទេគាត់ cancel គេពីរដល់តែគាត់ cancel គេពីរអូនឯងយល់ថាខ្មោចលោកគាត់រហូតដល់គាត់គ្រុនគាត់ឈឺគាត់ឈឺគាត់ឈឺគាត់ដេកញាក់នៅក្នុងផ្ទះម្នាក់ឯងអូនហើយគាត់ជួលផ្ទះគេគាត់ជួលបន្ទប់គេនៅហ្នឹងហើយគាត់ជួលបន្ទប់គេនៅទេដល់តែពេលគាត់ជួលបន្ទប់គេនៅគាត់ឈឺគាត់នៅម្នាក់ឯងអ្នកដែលនៅជាមួយគាត់ដែលជាងធ្វើសក់ហ្នឹងគេរត់រោងគេរត់រោងអញ្ចឹងគេអត់បាននៅជាមួយគាត់ទេ ដល់ពេលចឹងទៅគាត់ធ្លាក់ខ្លួនឈឺគាត់នៅក្នុងបន្ទប់ម្នាក់ឯងអូនរបៀបក្តៅក្តៅគាត់ថាពេលនោះគាត់ក្តៅណាគាត់ក្តៅហើយគាត់ទេទៅម៉ាក់គាត់ច្រឡំទៅប៉ាទេទៅលេខបងគាត់ចូលទៅមីងគាត់គាត់ថាគាត់ស្វេស្វាទេទៅគេទេទៅខុសមនុស្សរហូតរបៀបគាត់វិញវិញវ័នណាអូនវិញវ័នអានឹងអានឹងគេហៅខ្មោចតងព្រលឹងបានណាអានឹងខ្មោចលងលុះព្រលឹងណាអូនលុះព្រលឹងណាអានឹងដល់ទៅពេលចឹងទៅឯងយល់ថាគាត់វិញវ័នវិញវត្តគាត់ក្តៅខ្លួនសារគាត់ជួបរឿងនឹងហ៎គាត់នឹងក៏ទាញអាអាអាធុងទឹកអាធុងដាក់ទឹកគាត់បីតកកដាក់ពណ៌ក្រហមនោះគាត់ទាញធុងនឹងមកដល់ទៅគាត់ទាញមកគាត់យកមកផឹករួចគាត់ដាក់នៅចិត្តនឹងដល់ទៅពេលដាក់ចិត្តនឹងណៃអើយពៅសំណប់ចិត្តនៅក្នុងបន្ទប់ជួលហ្នឹងគាត់មានក្រេមានអីគាត់អញ្ចឹងណាពៅមានអីមានតុកមានទូសម្អាងគាត់អីចឹងណាគាត់ថាដឹងមិនអត់អាតុកសម្អាងគាត់តែគាត់អង្គុយផាត់មុខហ្នឹងហ៎អូនតុកហ្នឹងអញ្ចឹងតុកសម្អាងហ្នឹងអញ្ចឹងណាហើយខាងលើគ្រឿងមេកអាប់គាត់ព្រឺសបល់ណាអូនខ្ញុំនិយាយខ្ញុំមើលតុកសម្អាងខ្ញុំចង់ខ្លាចដល់ពេលអញ្ចឹងទៅអូនឯងយល់ថាគាត់ដេកនៅលើខេអញ្ចឹងគាត់ក៏បើកភ្នែកមើលគាត់មើលទៅក្រុមក្រុមអាគ្រឿងមេកអាប់គាត់ណាក្រុមទូមេកអាប់ហ្នឹងណាចេះតែឃើញអីដុំសសដុំនោះដូចរបៀបក្រុងដែលញាត់ចូលទៅខាងក្រោមហ្នឹងអញ្ចឹងគាត់ថាមើលដំបងដូចក្រុងអញ្ចឹងដូចបាយអង្គអញ្ចឹងសស្គោះអញ្ចឹងណាគាត់ហ្នឹងក៏បើកភ្នែកងើបពីក្រេមកអង្គុយងើបមកអង្គុយគាត់អើតទៅមើលអញ្ចឹងគាត់របៀបអើតមើលថាអឺគាត់ឆ្ងល់ថាអ្នកណាគេយកក្រុងអីមកញាត់ទៅហ្នឹងព្រោះគាត់អត់មានក្រុងតែត្រូវញាត់ទេដល់តែគាត់មើលយូរយូរអូនចាប់ផ្ដើមមានក្បាលគាត់ថាចាប់ផ្ដើមមានក្បាលណាឃើញក្បាលដូចរបៀបក្រុងកអើតក្បាលមកលឹបក្បាលត្រឹមក្បាលត្រឹមប៉ុណ្្នឹងអញ្ចឹងណាអូនដូចរបៀបវាទឹមចេញក្បាលកោតខ្មោចហ្នឹងបកែលងដែរហ្នឹងវាអើតមកវាត្រឹមក្បាលអញ្ចឹងណាវាចេញទៅគ្រាប់ភ្នែកមកគាត់ថាមើលយូរយូរចេញក្បាលមកហ្មងចេញក្បាលមនុស្សមកគាត់ថាក្បាលមនុស្សហ្នឹងពេលដែលមើលមកគាត់ណាភ្នែកវាភ្នែកវាសលឹងមើលមកគាត់ណាវាប្រុងបោកគ្រាប់ភ្នែកវាឡើងអស់ហ្មងឡើងលៀនគ្រាប់ភ្នែកមកក្រៅហ្មងហើយវាប្រឹងមើលមកតែវាអត់អត់កម្រើកអត់អីវានៅដុំមកកន្លែងទៅតែវាបើកភ្នែកមើលមកគាត់ណាគាត់ថាមើលយូរយូរទៅចេញក្បាលមនុស្សមកហ្មងដល់ពេលអញ្ចឹងគាត់ទ្រាំអត់បានអូនគាត់ភ័យអ្នកទាំងអស់គ្នាគាត់ភ័យគាត់ក៏ស្ទុះចេញពីបន្ទប់នឹងមកស្ទុះចេញពីបន្ទប់មកវាម៉ោង5ល្ងាចម៉ោង5ល្ងាចចាំម៉ោងគេសកត់តែម៉ោងស្មាននេះគេហៅម៉ោងខ្មោចសកត់ដល់តែពេលអញ្ចឹងទៅគាត់ស្ទុះចេញមកក្រៅចេញមកដល់ក្រៅគាត់ក៏ហៅគេគាត់ហៅគេអ្នកចិត្តចិត្តនឹងអីចឹងថាបងបងបើឯងមានថ្នាំក្តៅខ្លួនដល់ខ្ញុំក្តៅខ្លួនខ្ញុំសុំឲ្យឯងលេបអញ្ចឹងគាត់គេនឹងក៏យកថ្នាំមកឲ្យគាត់លេបយកថ្នាំមកឲ្យគាត់លេបហើយគាត់នឹងក៏សងំអង្គុយនៅមុខផ្ទះនឹងសងំសិនអញ្ចឹងណាសងំអញ្ចឹងគាត់នឹងក៏ទេទៅអ្នកដែលធ្វើសពហ្នឹងណានឹងហើយគាត់ធ្វើសពហ្នឹងក៏ទេសួរស្មានណាឯងមកស្មានណាមកវិញអីចឹងណារហូតចាំគេដល់ម៉ោង8យប់អានគេមកហើយគាត់អត់ហ៊ានចូលបន្ទប់ទេហ្នឹងហើយគាត់អត់ហ៊ានចូលបន្ទប់ទេដល់តែអត់ហ៊ានចូលបន្ទប់ទេអូនឯងយល់ថាគាត់ចាំតតែអ្នកនឹងមកមកដល់តែពេលអ្នកនឹងមកបានគាត់ហ៊ានចូលដល់ពេលគាត់ចូលគាត់ប្រាប់គាត់ប្រាប់គាត់ប្រាប់ថាអីយ៉ាអូអធិស្ឋានទៅអស់គាត់ចាំតតែអ្នកនឹងមកអូជប់ទៀតមកបានគាត់ហ៊ានចូលដល់ពេលគាត់ទៅចាំតិចទៅអស់ដល់តែពេលអ្នកនឹងមកបានគាត់ប្រាប់រឿងហ្នឹងដល់តែប្រាប់រឿងហ្នឹងអូនឯងយល់ថាគាត់ហ្នឹងមិត្តភក្តិគាត់អ្នកដែលធ្វើសក់ហ្នឹងក៏យកទៅកន្លែងលោកណាទៅកន្លែងគ្រូណាដែលគាត់ស្គាល់ហ្នឹងណាទៅរកគ្រូឲ្យគ្រូជួយអីចឹងទៅគ្រូហ្នឹងក៏និយាយប្រាប់ថាចែកគ្រូហ្នឹងនិយាយថាគាត់ហ្នឹងនឹងឲ្យជន់លេខខ្មោចខ្មោចសន្ធិដ្ឋបានចេះសំណាងឲ្យអត់ឈឺដល់ជ្រូកសក់បើឈឺជ្រូកសក់ស្លាប់បាត់ហើយហ្នឹងបើសិនជាហ្នឹងណាគាត់ចង់និយាយចឹងណាគាត់ចង់និយាយថាបើអ្នកនឹងណាខ្មោចលងណាបើអ្នកនឹងត្រូវខ្មោចនឹងលងណាជ្រូកសក់អ្នកនឹងស្លាប់បាត់ហើយអឺទាំងអស់នេះជប់សិន account ខ្ញុំមានបញ្ហាចាំតិច account ខ្ញុំមានបញ្ហាអា account page ខ្ញុំមានបញ្ហាចាំតិចទាំងអស់កាត់អីហ្នឹងអូខេតាអត់អីទេតាដល់តែពេលចឹងទៅគ្រូនឹងគេធ្វើពិធីរំដោះគ្រោះរំដោះអីឲ្យចឹងទៅគាត់ក៏អូខេគាត់មកដូចដើមវិញទៅលេខអីចឹងណា តែគាត់ថាគាត់សួយឡើង3 4ខែហ៎គាត់សួយ3 4ខែគាត់រកអីអត់បានហ្មងតាំងពីខ្មោចនោះលោមកអាហ្នឹងរឿងរបស់ប្អូនហ្នឹងណាវាស្រដៀងគ្នាវាបិទថាវាមិនគួរឲ្យខ្លាចតែវាស្រដៀងគ្នារឿងនោះដែរ OK តាខ្ញុំអត់ចង់ reply អីច្រើនទេអូនបងអត់ចង់ reply ជាមួយណាគេច្រើនទេបើស្នប់ចិត្តបងអត់ចង់ឆ្លោះទេបងនិយាយមែនបងអត់ចង់ឆ្លោះទេជាមួយពួកមរៀលមរៀលពួកតជុះតជុះអញ្ចឹងបងអត់ឆ្លោះជាមួយទេអត់ដឹងថាត្រូវនិយាយជាមួយពួកតជុះតជុះហ្នឹងមិនតើសុំការ like share ម្នាក់មួយអ្នកទាំងអស់គ្នាណាសុំការ like share ម្នាក់មួយសុំការ like share អូយវាមកហុកលុកខ្ញុំរហូតនេះអត់ឲ្យ live បានសុភមង្គលហ្មងហ៎កូនកូនឯងកុំធ្វើចរិតថោកដូចពួកនោះណាពួកគ្រូនៅចិត្តហ្នឹងថោកណាកូនឯងមានកាត់កពូជរសណ្ដានថោកចឹងណាកូនថ្ងៃតែកាត់ទៅរមីមួយឈួតនៅចិនបែកម៉ាហ្នឹងថ្ងៃបីថ្ងៃចុយម្រាយប្រាប់បោះថ្ងៃទៅនៅវត្តហ្មងអើយឯងថោកមរាមរាទៅជុះទៅជុះ fake account ហ្នឹងឯងចង់និយាយជាមួយពួកថោកទៅជុះទៅជុះហ្នឹងទៅអីកូនធម្មតាកូនធម្មតាមនុស្សមនុស្សមនុស្សតាពាក់ចកោមឆ្កែខំគេហើយមនុស្សហ្នឹងវាមិនដែលមានសុភមង្គលនៅក្នុងខ្លួនវាទេវានាំតែរឿងក្តៅក្រហាយវាអោបតែរឿងក្តៅក្រហាយក្នុងខ្លួនវាហ្នឹងខ្លួនឯងឃើញអត់សុធារីមកឲ្យវាយថ្ងៃក៏កាត់កពូត្រមមីថោកហ្នឹងម៉េចថ្ងៃនេះអត់ចេះស្ងៀមទេថ្ងៃព្រោះថ្ងៃដាក់បាយដាក់អីស៊ីថ្ងៃស៊ីសិតសាច់មាន់ណាចំណៃថ្ងៃស៊ីសិតថាមួយថងសិត40រៀលណាថ្ងៃក៏កាត់កពូថោកត្រមមីសិតហ្នឹងម៉េចថ្ងៃឆ្លេឆ្លាទាំងថ្ងៃចរិតថ្ងៃឆ្លេឆ្លាដូចមីកថោកហ្នឹងថ្ងៃចង់ធ្វើដូចមីតជុះហ្នឹងទៅនៅវត្តអញ្ចឹងថ្ងៃចង់ fake account មែនអីមីតជុះនេះថ្ងៃតែហ៊ានធ្វើចរិតទៅ8ថ្ងៃមកចំណៃម្ដងម្ដងសាប៊ូកក់សក់អញទិញឲ្យថ្លៃណាប្រាប់ណាម្ដងសិត5 10រៀលណាថ្ងៃមិនកក់សាប៊ូកញ្ចប់ដូចវីណាថ្ងៃអញថាមិនចង់ឌៀលឆ្មាទេអញថាហូមកជប់ចូលទៅអស់គ្នារៀងជ្រុលមាត់មិញជេរឆ្មាមិញជេរឆ្មាអត់មានជេរណាគេទេតែបើអ្នកខ្លះលើកដាក់ខ្លួនយកទៅសុំទៅអូយណាគេបាញ់លុយ FA ទៀតហើយអ្នកទាំងអស់គ្នានឹងចូលចិត្តណាចូលចិត្តខ្ញុំឲ្យបាញ់លុយខ្ញុំចាយហ្នឹងបាញ់លុយឲ្យរហូតអូយមើលសាប៊ូកក់សក់ម្ដងសិត5 10ណាសាប៊ូកក់សក់សាប៊ូកក់វាហ្នឹងម្ដងសិត5 10ចំណៃហ៎ចំណៃសាថ្លៃថ្លៃខ្ញុំនិយាយមែនចានបាយវាចានប្រអប់ខ្ញុំសុខចិត្តដាក់ចានប្រអប់អីកូនមួយថ្ងៃស៊ីសាច់គោសាច់មាន់អត់ដែរហ៊ានឲ្យស៊ីត្រីខ្លាចឆ្លាក់ធ្វើចរិតចោលសៀតហ្នឹងឯងបងតាំងនេះឯងខ្ញុំហូបនេះឯងមួយថ្ងៃមួយថ្ងៃថ្លៃជាងមីកាជះនោះតើអូនសុំការ like share ម្នាក់មួយបើស្នប់ចិត្តយើងចូលរឿងវិសុរឿងវិសុអ្នកទាំងអស់គ្នាខ្ញុំបញ្ជាក់អ្នកទាំងអស់គ្នារឿងវិសុបន្តិចរឿងវិសុហ្នឹងមិនមែនចង់និយាយពាក់ព័ន្ធជាមួយនឹងរឿងដែលគេកំពុងនិយាយថាមានខ្មោចទេចូលវិសុហ្នឹងទេណាមិនមែនរឿងមួយហ្នឹងទេហ្នឹងហើយរឿងហ្នឹងគឺរឿងរបស់បងប្រុសម្នាក់តែសុំមិននិយាយឈ្មោះកម្មវិធីគាត់ក៏សុំមិននិយាយឈ្មោះរបស់គាត់ដែរសុំអត់និយាយណាតែអ្នកទាំងអស់នេះស្គាល់វិសុមួយនឹងច្បាស់ណាស់វិសុនឹងចូលចិត្តនិយាយរឿងខ្មោចខ្ញុំក៏ fan ដែរខ្ញុំក៏ fan ដែរខ្ញុំ fan គាត់ដែរហ្នឹងអ្នកទាំងអស់គ្នាខ្ញុំអាចប្រាប់បានត្រឹមតែរឿងរបស់គាត់សុំមិនបញ្ចេញឈ្មោះគាត់សុំលាក់សិនសុំលាក់សុំក៏លាក់កម្មវិធីរបស់គាត់ដូចគ្នាគាត់ធ្វើកម្មវិធីនឹងយូរហើយតាំងពីខ្ញុំនៅកំឡោះ តាំងពីខ្ញុំនៅតូចតាំងខ្ញុំនៅកំឡោះគាត់ធ្វើកម្មវិធីនឹងយូរហើយកម្មវិធីនិយាយរឿងខ្មោចនឹងនោះកម្មវិធីដែល call ចូលនិយាយរឿងខ្មោចខ្ញុំនិយាយចឹងអ្នកតោះនេះស្គាល់ច្បាស់ណាស់មិនចាំបាច់ខ្ញុំនិយាយទេត្រូវទេហ្នឹងហើយហ្នឹងហើយរឿងហ្នឹងចេះអ្នកទាំងអស់គ្នាមានបងប្រុសម្នាក់ដែលគាត់បានលេង chat ជាមួយខ្ញុំក្នុង Telegram រឿងរឿងហ្នឹងណាហ្នឹងហើយនៅក្នុង Telegram រួចមករឿងដែលគាត់បានជួបហ្នឹងអំឡុងឆ្នាំប៉ុណ្ណាអំឡុងឆ្នាំ2000ល្បាក់នៅក្នុងឆ្នាំ2008 2009ល្បាក់ហ្នឹងហើយមូលហេតុដែលគាត់ឈប់ដោយសារគាត់ជួបច្រើនណាស់គាត់ថាគាត់បានធ្វើកម្មវិធីមួយនឹងគាត់ជួបរឿងច្រើនណាស់តែគាត់សុំលើកប្រាប់ខ្ញុំតែរឿងមួយរឿង call ចូលវិទ្យុរឿងវិទ្យុរឿងលេខទូរស័ព្ទរឿងលេខទូរស័ព្ទអ្នកនរនេះរឿងហ្នឹងណារឿងហ្នឹងចេះរឿងហ្នឹងចឹងហ៎អើរឿងហ្នឹងចឹងរឿងហ្នឹងចេះបងប្រុសនោះគាត់និយាយថាកាលហ្នឹងគាត់នៅធ្វើការគាត់នៅធ្វើការនៅក្នុងហ្នឹងហ្នឹងឯងរួចមកហើយរឿងហ្នឹងសូមបញ្ជាក់បន្តិចគាត់អត់មានប្រាប់ណាគេគាត់ដែរប្រាប់ណាគេណារឿងហ្នឹងគាត់មិនដែរប្រាប់ទេតែដោយសារគាត់ស្រឡាញ់ចូលចិត្តខ្ញុំមិនគាត់ប្រាប់រឿងហ្នឹងគាត់ថាថ្ងៃមួយគាត់ក៏បានចាប់ម៉ោងនៅក្នុងការធ្វើម៉ោងការងាររបស់គាត់ហ្នឹងហើយគាត់បានចាប់ម៉ោងនៅក្នុងការងារម៉ោងរបស់គាត់គាត់ក៏ធ្វើដំណើរចេញមកតែគាត់ជួបជាមួយនឹងមិត្តភក្តិគាត់ម្នាក់ហ្នឹងហើយជួបនឹងមិត្តភក្តិគាត់ម្នាក់មិត្តភក្តិរបស់គាត់នឹងនៅម្ដុំវត្តភ្នំគាត់ក៏បានទៅជួបមិត្តភក្តិគាត់ម្នាក់ហ្នឹងហ្នឹងហើយដល់តែពេលគាត់ទៅជួបមិត្តភក្តិគាត់ម្នាក់ហ្នឹងរួចអីរួចគាត់ក៏ចេញមកវិញចេញមកវិញគាត់អត់បានចាំម៉ោងទេថាពេលហ្នឹងម៉ោងប្រហែលដឹងតែយប់ជ្រៅកាលហ្នឹងដឹងតែយប់ជ្រៅគាត់ក៏ជិះចេញមកដល់តែជិះចេញមកហ្នឹងហើយទូរស័ព្ទរបស់គាត់ក៏រោលទូរស័ព្ទគាត់រោលហើយកាលជំនាន់ហ្នឹងមិនមែនសេរីប្រើថាត់ប្រើអីទេហ្នឹងហើយមិនមែនសេរីប្រើថាត់ប្រើអីដូចយើងឥឡូវទេកាលហ្នឹងគាត់ប្រើទូរស័ព្ទ Nokia កាលហ្នឹងណាគាត់ក៏និយាយថាមានលេខគីតេមកបងតែបងឥឡូវតែបើម៉ូតូបងអត់ទាន់បានលើកក៏បងជិះទៅដល់ផ្ទះក៏រោមើលលេខថាអ្នកណាទេមកដល់តែពេលគាត់លើកមើលទូរស័ព្ទទូរស័ព្ទអត់មាន miss call ទេអត់មាន miss call ដែល call ចេញចូលទេហ្នឹងហើយអត់មានទេគាត់ក៏ឆ្ងល់ថាចុះសំឡេងទូរស័ព្ទរោមុននឹងសំឡេងអ្នកណាទូរស័ព្ទអ្នកណាបើមិនមែនទូរស័ព្ទគាត់អញ្ចឹងណាបើមិនមែនទូរស័ព្ទគាត់គាត់ក៏ដាក់ទូរស័ព្ទនឹងទៅលើតុរបស់គាត់ហើយគាត់ក៏ចូលទៅងូតទឹកក៏គាត់កំពុងតែងូតទឹកនោះក៏ឮសំឡេងរោទូរស័ព្ទគាត់ម្ដងទៀតហ្នឹងហើយគាត់ឮសំឡេងរោលនឹងម្ដងទៀតដល់តែពេលអញ្ចឹងទៅគាត់ក៏ចេញមកហ្នឹងហើយគាត់ក៏ចេញមកដល់តែពេលគាត់ចេញមកហ្នឹងហើយដល់តែពេលគាត់ចេញមកមើលទូរស័ព្ទទូរស័ព្ទនោះអត់មាន miss call ទៀតទូរស័ព្ទនោះអត់មាន miss call ទេទាំងអស់នេះដល់តែពេលចឹងទៅពាក់កណ្ដាលយប់ពាក់កណ្ដាលយប់ណាបងប្អូនដល់តែពាក់កណ្ដាលយប់គាត់ថាមនុស្សស្រីមនុស្សស្រីសក់ត្រឹមស្មាអូនមនុស្សស្រីនឹងសក់ត្រឹមស្មាមែនបងសម្បូរទេមែនទេក៏ឃើញមនុស្សស្រីសក់ត្រឹមស្មានៅខាងសក់ប្រាស់ស្មាហ្នឹងណាអង្គុយនៅកលៀតបន្ទប់អង្គុយនៅជ្រុងមួយបន្ទប់គាត់ថាអង្គុយនៅក្នុងបន្ទប់ហ្នឹងណាគាត់ហ្នឹងក៏ងើបបើកភ្លើងមើលដល់ពេលដែលងើបបើកភ្លើងមើលអត់ឃើញទេអត់មានឃើញស្រមោលអីទាំងអស់អត់មានបានឃើញមនុស្សស្រីសក់ត្រឹមការ៉េហ្នឹងអង្គុយនៅហ្នឹងឯងអត់ឃើញទេណាគាត់ក៏បិទភ្លើងសម្រានវិញ គាត់ថាគាត់ជួបឆ្អែតហើយគាត់ឡើងលេងខ្លាចហើយគាត់ក៏អត់ខ្វល់គាត់បិទភ្លើងសម្រានវិញដល់តែពេលគាត់បិទភ្លើងសម្រានវិញណាបងប្អូនគាត់បិទភ្លើងសម្រានវិញពេលបិទហើយបិទហើយណាឮសំឡេងបើកទឹកឮសំឡេងហ្នឹងបើកទឹកតែធៀបពិតនៅក្នុងបន្ទប់ទឹកគឺអត់មានបានបើកទឹកទេតែឮសំឡេងបើកទឹកគាត់ក៏ចេញទៅមើលបន្ទប់ទឹកពេលដែលគាត់ទៅអើបនៅក្នុងបន្ទប់ទឹកទឹកអត់មានបានបើកតែសំឡេងឮបើកទឹកនៅតែឮនៅតែឮគាត់ចម្លែកចិត្តណាគាត់ក៏ដឹងខ្លួនឯងគាត់ដែរតែគាត់ត្រូវខ្មោចលងដោយសារឯងគាត់ឆ្អែតអីជួបរឿងឆ្អែតអញ្ចឹងគាត់អត់របៀបថាអើយខ្ជិលខ្វល់ណាគាត់ថាអើយលោកអីលោកតែខ្ជិលខ្វល់គាត់ទៅជាអញ្ចឹងណាអញលេងខ្វល់ហ្នឹងហើយស្រាប់តែគាត់ចូលមកគាត់សម្រានសម្រានណាសម្រាននៅលើពូកគាត់ដល់ពេលដែលគាត់សម្រាននៅលើពូកគាត់នៅក្នុងបន្ទប់របស់គាត់ហ្នឹងហើយនៅក្នុងបន្ទប់របស់គាត់ហ្នឹងនៅក្នុងបន្ទប់របស់គាត់ហ្នឹងគឺមានទូទូដាក់សភៅគាត់មានទូដាក់សភៅទៀតគាត់មានទូដាក់សភៅគាត់ក៏មើលទូមើលទៅលើទូហ្នឹងនៅពេលដែលគាត់មើលទៅលើទូហ្នឹងណាគាត់ថាមាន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 ដៃមនុស្សនៅលើនៅលើទូហ្នឹងនៅលើប្រអប់ដែលកន្លែងដាក់ប្រអប់ដែលដាក់សភៅហ្នឹងមានមានដៃមនុស្សម្រាមដៃមនុស្សតម្លាក់មកចេះដូចថាអានេះសភៅអញ្ចឹងណាគាត់ថាដៃមនុស្សតម្លាក់មកចេះតម្លាក់គាត់ឃើញចុងម្រាមដៃមនុស្សនៅក្នុងទូទូដាក់សភៅមួយហ្នឹងច្បាស់គាត់ឃើញច្បាស់នៅក្នុងទូមួយហ្នឹងដល់តែពេលអញ្ចឹងទៅគាត់នឹងក៏សូត្រធម៌គាត់សូត្រធម៌គាត់សូត្រធម៌សូត្រអីចឹងទៅបើគាត់នឹងយប់មួយយប់នឹងគាត់សម្រានអត់បានទេគាត់សម្រានអត់បានទេខុសនេះគាត់គេងរលុបស្អែកឡើងគាត់នឹងអត់ប្រាប់អ្នកណាទាំងអស់គាត់អត់និយាយប្រាប់អ្នកណាថាគាត់បានជួបរឿងអីទេយល់ទេដល់តែពេលរំលងមក2ថ្ងៃក្រោយរំលងមក2ថ្ងៃក្រោយគាត់ក៏ជួបរឿងនោះម្ដងទៀតគាត់ជួបរឿងនោះម្ដងទៀតនៅលើម៉ូតូគាត់នៅលើម៉ូតូគាត់ណាគាត់ជិះស្មាក់វីនៅលើម៉ូតូគាត់ម្ដងគាត់ថាម៉ូតូគាត់គាត់ដាក់នៅដូចថាចូលមកផ្ទះគាត់មានតែមួយជាន់ឡើងទឺឯងហ្នឹងឯងគាត់ដាក់ម៉ូតូនឹងនៅក្រោមនៅក្រោមគាត់ដេញនៅបន្ទប់ឡើងទឺហើយឡើងទឺនឹងកន្លែងមុខបន្ទប់នឹងមានកញ្ចក់បើកមានកញ្ចក់មាន កញ្ចក់បើកចេញណាហ្នឹងមានកញ្ចក់បើកចេញគាត់ថាគាត់សម្រានតែគាត់ដូចមានអារម្មណ៍មួយអីមកប្រាប់គាត់អញ្ចឹងគាត់ថាគាត់ដូចពេលហ្នឹងគាត់នៅសុកសុកឯងតែគាត់ដូចមានអារម្មណ៍អ្នកណាមួយមកប្រាប់គាត់មកប្រាប់គាត់ថាឲ្យមើលម៉ូតូឲ្យមើលទៅម៉ូតូគាត់ថាអារម្មណ៍គាត់ឲ្យថ្នាក់រឿងហ្នឹងហ្មងឲ្យថ្នាក់ថាមានអារម្មណ៍ថាដូចបាត់ម៉ូតូអញ្ចឹងគាត់មានអារម្មណ៍អញ្ចឹងណាគាត់ហ្នឹងក៏បើកកញ្ចក់អើតមើលអើតមើលម៉ូតូដល់តែពេលអើតមើលម៉ូតូម៉ូតូអត់អីទេហើយភ្លើងក្រុមអត់បានបើកទេយល់ទេអញ្ចឹងភ្លើងវាចាំងតែពីបន្ទប់គាត់មកឯងយល់ទេចាំងតែពីបន្ទប់គាត់មកឯងតែពេលដែលគាត់មើលនៅលើម៉ូតូគាត់គាត់អត់មានឃើញទេតែគាត់មើលនៅក្នុងកញ្ចក់ទ្វារដែលមើលនៅក្នុងកញ្ចក់គឺឃើញមនុស្សអង្គុយនៅលើម៉ូតូហ្នឹងមែនដូចថាមានអីគេមកប្រាប់គាត់អញ្ចឹងពេលដែលគាត់សលឹងទៅមើលម៉ូតូគឺម៉ូតូហ្នឹងអត់មានទេអត់មានអ្នកណាអង្គុយពីលើតែបើមើលនៅក្នុងកញ្ចក់ទ្វារផ្ទះគឺច្បាស់ជាមានមនុស្សអង្គុយលើម៉ូតូហ្នឹងមែនគាត់ថាមនុស្សហ่าមកអង្គុយនៅលើម៉ូតូហ្នឹងណាមនុស្សអង្គុយតម្លាក់ជើងតម្លាក់ជើងដល់ឥដ្ឋណាអង្គុយនៅលើម៉ូតូហ្នឹងដាក់ដៃដោយរបៀបមនុស្សកើតទុកអញ្ចឹងហ្នឹងហើយដូចមនុស្សកើតទុកអញ្ចឹងដាក់ដៃមកមុខហ្នឹងហើយពាក់កៅអៅសតែឃើញឃើញនៅក្នុងចន្លោះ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 កញ្ចក់ឯណាអត់ឃើញច្បាស់ក្នុងភ្នែកទេដល់តែពេលគាត់ឃើញអញ្ចឹងគាត់លេងហ៊ានគាត់លេងហ៊ានសម្រានទៀតទៅគាត់ចាប់ផ្ដើមអារម្មណ៍គាត់គិតច្រើនទៀតគាត់ចាប់ផ្ដើមណាហ្នឹងហើយគាត់ចាប់ផ្ដើមអារម្មណ៍គាត់គាត់សម្រានលេងបានដល់តែពេលគាត់សម្រានលេងបានអីលេងបានបងប្អូនទាំងអស់គ្នាគាត់សម្រានលេងបានអីលេងបានណាណាដល់តែគាត់សម្រានលេងបានអីលេងបានគាត់កើតទៅជាមនុស្សម្នាក់ដូចរបៀបថាខួរក្បាលគាត់ការងារផងសម្រានមិនបានផងវាធ្វើគាត់នឹងវែងវាន់អញ្ចឹងណារៀងគាត់ថារៀងឈឺក្បាលច្រើនអីអីច្រើនគាត់ថាឈឺក្បាលច្រើនអីច្រើនថ្ងៃហ្នឹងគាត់ឈឺក្បាលបន្ទាប់ពីដែលគាត់ឃើញគាត់ឈឺក្បាល គាត់ចាប់ផ្ដើមឈឺក្បាលសម្រានមិនសូវបានផងអីផងគាត់ក៏រៀងឈឺហ្នឹងហើយដល់តែពេលអញ្ចឹងទៅអូនឯងយល់ថាអ្វីដែលគាត់បានឃើញច្បាស់នឹងភ្នែកជួបនឹងភ្នែកដែលគាត់បានឃើញគាត់ថាខ្មោចនឹងខ្មោចល្អទេតាមអ្វីដែលគាត់និយាយគាត់ថាខ្មោចនឹងល្អទេគាត់ឈឺគាត់សម្រាននៅលើរឹងណាគាត់ដេកនៅលើរឹងនៅក្រោមហើយនៅក្នុងផ្ទះគាត់នឹងមានគ្នាបងប្អូនគាត់ក៏អត់មានម៉ាក់ឯងគាត់ថាគាត់អត់មានម៉ាក់គាត់មានបងប្អូនគាត់គាត់នៅមួយបងប្អូនដែរគាត់ថាគាត់សម្រាននៅលើអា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 នរឹងយោលដាក់ដែកអានរឹងដែកហ្នឹងណាគាត់ថាសម្រានលើហ្នឹងកំពុងតែសម្រានលើហ្នឹងណាគាត់ថាដៃលូកមកញីក្បាលឲ្យគាត់អញ្ចឹងហ្នឹងហើយហ្នឹងហើយគាត់ថាមានដៃមកញីក្បាលគាត់ដូចរបៀបបងប្អូនគាត់មកធ្វើរស័យគាត់ចឹងគាត់ថាមកញីក្បាលឲ្យគាត់អញ្ចឹងគាត់បោកភ្នែកសលឹងមើលសលឹងមើលវាវាវាដូចថាគាត់សម្លឹងអញ្ចឹងក្បាលគាត់ភ្នែកគាត់មើលមកចំវាចំមុខវាចំមុខវាគាត់ថាអត់អាក្រក់ទេស្អាតទេស្អាតដូចកូនក្មេងអាយុ5 6 10ឆ្នាំអញ្ចឹងស្អាតសក់ប្រាស់ស្មាចូលមកមុខអញ្ចឹងហ្នឹងហើយមើលពីលើចឹងហ្មងដៃវាពងញីក្បាលហ្មងអូនវាពងញីក្បាលឲ្យដូចរបៀបវាស្រឡាញ់វាស្រឡាញ់វាស្រឡាញ់បងនឹងអញ្ចឹងណាតែអត់ដឹងថាមកពីណាដែរអូនអត់ដឹងថាមកពីណាណាហ្នឹងហើយអត់ដឹងថាមកពីណាឯងគាត់ថាពេលដែលគាត់មើលចឹងទៅឃើញច្បាស់មុខវាហ្មងដល់តែពេលឃើញច្បាស់មុខវាគាត់ហ្នឹងក៏របៀបងើបគាត់ឆ្ងក់មកចឹងណាឆ្ងល់ថាណាគេមកញីក្បាលងាកទៅបាត់បាត់មនុស្សអស់លេងបាត់អ្នកនឹងឈឺគាត់ក៏សួរអ្នកផ្ទះគាត់ថាមុននឹងមានណាគេមកញីក្បាលឲ្យគាត់អត់ហ្នឹងហើយមានណាគេញីក្បាលគាត់អត់អ្នកផ្ទះគាត់ថាអត់មានណាគេបានញីទេអត់ដឹងទេអត់ដឹងអ្នកណាបានញីទេគាត់នឹងក៏នៅគិតក្នុងចិត្តទៅគាត់ថាសង្ស័យសង្ស័យខ្មោចមួយនឹងតាមគាត់តែមិនដឹងតាមនឹងតាមរបៀបម៉េចតាមស្រឡាញ់ឬក៏តាមលងតាមស្រឡាញ់ឬក៏តាមលងអញ្ចឹងណាហ្នឹងហើយដល់តែគាត់ចេះតែហីរឿងហ្នឹងណាគាត់ចេះតែខ្វៃលេងវងវៀងវងវៀងរឿងហ្នឹងគាត់អត់ចង់គិតរឿងហ្នឹងណាគាត់ចេះតែវៀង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 អ្នកឆ្នាំងត្រត់ដើរកាត់ដើរកាត់បន្ទប់ទឹកគាត់ដើរកាត់បន្ទប់ទឹកដល់វាអង្គុយនៅក្នុងបន្ទប់ទឹកគាត់ថាគាត់ជួបរឿងហ្នឹងដូចថតរឿងចឹងជីវិតគាត់ដូចថតរឿងចឹងគាត់ថាពេលហ្នឹងគាត់ដើរកាត់បន្ទប់ទឹកឯងដើរកាត់បន្ទប់ទឹកគាត់ឃើញមនុស្សអង្គុយចោលហោងនៅលើចានប្រគុណតែគាត់មិនដឹងថាស្រីប្រុសឯងពេលហ្នឹងមើលមកមកកតុយភ្នែកឃើញចោលហោងក្នុងបន្ទប់ទឹកហ្មងអូនឃើញច្បាស់ហ្មងទៅដល់ពេលគាត់ដើរងាកមកមើលវិញអត់ឃើញទេតតែគាត់យកខ្សែកថាលោកមកពាក់តតែយកយកខ្សែកថាហ្នឹងមកពាក់ណាដល់ពេលចឹងទៅគាត់ក៏អូខេគាត់លេងជួបអ្នកនឹងមកដល់តែពេលចឹងអូនគាត់សង្ស័យឯងគាត់សង្ស័យគាត់សង្ស័យថាខ្មោចនឹងស្រឡាញ់គាត់គាត់នឹងក៏ពឹងអ្នកស្គាល់ម្នាក់ឲ្យគេចេះមើលគាត់ពឹងឲ្យគេមើលហើយដល់ពេលគេមើលហើយគេគុណគូឲ្យគេថាគាត់នឹងណានឹងឲ្យជាប់សម្បត្តិជាមួយខ្មោចស្រីជាប់សម្បត្តិជាមួយខ្មោចស្រីខ្មោចនឹងមកតែឥឡូវខ្មោចនឹងអត់អាចនៅចិត្តខ្លួនគាត់បានទេគាត់និយាយចឹងណាដល់តែពេលចឹងទៅគាត់ចង់ដឹងថ្ងៃមួយណាសាឡាមអាឡៃវ៉ាឡៃគុំសាឡាមអូនវ៉ាឡៃគុំសាឡាមថ្ងៃមួយគាត់ចង់ដឹងគាត់ចង់ដឹងថាពេលដែលគាត់ពាក់ហ្នឹងគាត់លេងឃើញណាគាត់ក៏ដោះខ្សែនឹងចេញគាត់ចង់ដឹងគាត់ដោះខ្សែហ្នឹងដាក់នៅលើក្បាលតនេះគាត់គាត់ចង់ដឹងយប់ហ្នឹងគាត់ដេកឲ្យពាក់ខ្សែកថាហ្នឹងគាត់ចង់ដឹងថាមកមកមេតមកមេតអូនតែមកលើកហ្នឹងដូចទំនងខឹងគាត់ខ្លាំងអូនហ្នឹងឯងទំនងខឹងគាត់ខ្លាំងណាគាត់ថាមកពងដេកទៅគាត់ថាដេកទៅមកសុកធ្លាក់អីពីលើមកពីលើពីដានផ្ទះមកហ្មងអូនដូចធ្លាក់អីពីដានពីលើពីដានផ្ទះមកគាត់ពងដេកគាត់ថាធ្លាក់មកសកត់គាត់យកមកទំហឹងហ្មងគាត់ថាដកដង្ហើមវាដកដង្ហើមទល់មុខគាត់ហ្មងដកដង្ហើមដង្ហើមវាដកមកទល់មុខគាត់ណាគាត់ថាដង្ហើមវាស្អុយខ្លាំងមែនទែនអូនដូចខ្មោចកលុងហើមប្រហែលថ្ងៃប្រហែលខែចុងស្អុយខ្លាំងហ្មងនៅពេលដែលគាត់នៅពេលដែលគាត់ដល់តែធ្លាក់មកគ្រប់នៅលើមុខគាត់ភ្លាមណាគាត់ព្យាយាមបើកភ្នែកមើលអ្វីដែលគាត់ឃើញគាត់បានត្រឹមឃើញតែផ្សែងនេះអ្វីដែលគាត់បានឃើញត្រឹមតែឃើញផ្សែងខ្មៅដែលនៅចំពោះមុខគាត់ហើយដង្ហើមដែលវាដកមករបៀបមនុស្សមនុស្សអាលួយក្នុងក្លិនណាស្អុយមកហ្មងអូនតោះតគាត់សវេសវ៉ាមកទំហឹងកំឡាំងមនុស្សប្រុសមកទំហឹងប្រះខ្លួនមកបានរើបានរើបានគាត់ក៏ទាញខ្សែកថាហ្នឹងមកចិត្តខ្លួនណាក៏បាត់ឈឹងទៅ ចាប់តាំងពីពេលនោះគឺបាត់ឈឹងអ្នកនឹងមកមកបាត់ឈឹងរូបរាងកាយនឹងមកលែងឃើញវិញ្ញាណនឹងមកសន្ធឹមឬក៏មកសន្ធិដ្ឋគាត់ទៀតអញ្ចឹងណាហ្នឹងហើយក៏ចាប់តាំងពីពេលហ្នឹងមកគាត់ក៏លេងជួបអ្នកនៅរហូតឥឡូវតែរឿងមួយហ្នឹងបងប្រុសគាត់អត់ដែរប្រាប់ណាគេទេគាត់ដែរប្រាប់ណាគេហើយគាត់ក៏បាននិយាយដែរថាការដែលគាត់ធ្វើការនៅទៅនឹងក៏គាត់ធ្លាប់ជួបដែរគាត់ជួបច្រើនគាត់ឃើញច្រើនណាអស់នេះគាត់ជួបច្រើនហេអញ្ចឹងរឿងរបស់គាត់ហ្នឹងមានតែប៉ុណ្្នឹងឯងទាំងអស់នេះហើយនឹងខ្ញុំនិយាយកាត់ហងណាខ្ញុំនិយាយកាត់ផងអ្នកទាំងអស់នេះខ្ញុំអត់ទាន់និយាយចំរឿងហ្នឹងទេអូខេតអូខេតោះសុំការ like share ម្នាក់មួយអើអើយកុំភ្លេចពាក្យសន្យាថាយប់នឹងមានរឿងនិយាយច្រើនណាចុះមានតន់ឈប់ណាអត់តន់ឈប់ណាអត់តន់ឈប់ទេនៅមានតទៀតថ្ងៃនឹង4រឿងថ្ងៃនឹង4រឿងតោះសុំការ like share ម្នាក់មួយអ្នកទាំងអស់គ្នាសុំការ like share ម្នាក់មួយសិនអ្នកញ៉ាយគ្នាបដ ாய் វាញ៉ាយគ្នាសិនណាឲ្យវាញ៉ាយគ្នាសិនអស់ចិត្តចង់វាព្រោះវាមិនដែលបានញ៉ែវាកើតពីពោះម៉ែវាមកនឹងវាមិនដែលស្គាល់រសជាតិស្នេហាទេវាញ៉ែទៅតាន់ជីវិតវានៅរស់ថាវាញ៉ែហើយនឹងស្អែកឡើងវាយប់នឹងមិនដៃខ្យល់ងាប់ស្លាប់តៃហោងហើយស្អែកធ្វើបន់វាឯងក៏ខាត់វាទៅអីឲ្យវាញ៉ែទៅមកស្អែកស្អែកបន់សពវាតាឲ្យវាញ៉ែទៅស្អែកបន់សពវាហ្នឹងឯងក៏ខាត់ខាំងហ្នឹងកូនឲ្យវាញ៉ែខ្លះទៅអូខេតាសុំការ like share ម្នាក់មួយអ្នកទាំងអស់គ្នាចំណងជើងខ្ញុំអត់អាចផុសបានច្រើនពេកទេអ្នកទាំងអស់គ្នា4រឿងណាថ្ងៃហ្នឹងតែរឿងក៏វាមិនសូវជាវែងណាស់ណាដែរទាំងអស់គ្នាបើតែ4រឿងមែនណារឿងវាមិនសូវវែងទេទាំងអស់គ្នារឿងការហៅខ្មោចចូលផ្ទះនេះកុំចូលចិត្តពេកណារឿងហៅខ្មោចហៅអីចូលផ្ទះលេងខុសរបៀបហ្នឹងណាខ្ញុំប្រាប់ហើយប្រាប់ទៀតអារឿងលេងខុសរបៀបខុសក្បួនហ្នឹងវាច្រើនតែនាំហេតុឲ្យចង្រៃរឿងដែលខ្ញុំចង់និយាយយប់នេះហ្នឹងហើយខ្ញុំទទួលបានរឿងមួយនេះពីអ្នកចាខ្ញុំទទួលបានពីអ្នកខាងនៅខាងប្រទាយមានជ័យបងកិច្ចអាមួយសាក់ដៃបងប្រាប់ឯងថាម៉េចបងប្រាប់ឯងថាម៉េចបងនិយាយឯងថាម៉េចពិធីនឹងរបៀបម៉េចប្រហែលថ្ងៃអូនឯងនេះសួរបងដដែលដដែលអូនឯងកុំសួរថាថៃបានបងចូលឆាកអូនឯងសួរដដែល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 ពេកបើបងដឹងថាទទួលវិធីអូនឯងឲ្យសួរដដែលដដែលបែបហ្នឹងបងទទួលទេតែនិយាយមកបងល្ងាចមែនដែរបងប្រាប់ថាម៉េច2ថ្ងៃមិនបងអត់តបមកខ្ញុំអញ្ចឹងអត់តបមកខ្ញុំចុះអូនឯងទេមកមុនហ្នឹងអត់ស្ដាប់បានទេចុះបាទពេលជប់ធ្វើពិធីវិញកុំឲ្យពិបាកយប់នេះខ្ញុំផ្ដាច់ពិធីខ្ញុំឈប់ធ្វើដដែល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 តើសុំការ like share ម្នាក់មួយអូនខ្ញុំទទួលបានរឿងពីប្អូននៅខាងប្រទេសមានជ័យនេះខ្ញុំទទួលបានពីខាងប្រទេសមានជ័យរឿងស៊ីផឹកហៅខ្មោចខ្ញុំនិយាយដដែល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 អូននិយាយដដែលដដែលតែរឿងនេះរឿងខ្លីបន្តិចណារឿងខ្លីបន្តិចអូនអត់សូវវែងម៉ានេះហ្នឹងហើយខ្ញុំទទួលបានពីប្អូនប្រុសម្នាក់ឈ្មោះមិត្តមិត្តដែលគាត់បាននិយាយរឿងរបស់គាត់ប្រាប់ខ្ញុំហ្នឹងណាគាត់ថាថ្ងៃហ្នឹងគាត់ស៊ីផឹកជាមួយនឹងមិត្តភក្តិគាត់បងអាយុតែ22ឆ្នាំទេគាត់បានស៊ីផឹកជាមួយនឹងមិត្តភក្តិគាត់ គាត់ដាក់តុអង្គុយញ៉ាំនៅមុខផ្ទះគាត់ណាហ្នឹងហើយគាត់ញ៉ាំតាំងពីម៉ោង8យប់រហូតដល់ម៉ោង1ជាង2 1ជាង2ហ្នឹងហើយ1ជាង2ដល់តែពេលចឹងទៅក៏គាត់នឹងនិយាយថាចែគាត់នឹងផ្ទាល់ខ្លួនឯងអូនមិត្តនឹងអ្នកនិយាយខ្លួនឯងហ្មងខ្ញុំមានអារម្មណ៍ថាថ្ងៃនេះអត់សូវចាំងភ្នែកទេគាត់ក៏និយាយថាចែកំពុងអង្គុយជុលគ្នាហ្នឹងគាត់ក៏និយាយថាមើលឲ្យទុកកៅអីមួយមកឲ្យពូម៉ាអញមកពូម៉ាអញមកដល់លើហើយហើយគាត់និយាយហ្នឹងមិនមែនតែម្ដងទេអូនមិនមែនតែម្ដងទេគាត់និយាយតាំងពីម៉ោង8យប់គាត់និយាយថាទុកកៅអីមួយមកទុកឲ្យមិត្តភក្តិអញហើយអ្នកផ្សេងគេអត់ដឹងគេសួរថាមិត្តភក្តិឯណាគេគាត់ថាតិចទៀតមកហើយតិចទៀតមកហើយវាចូលចិត្តនិយាយលេងអញ្ចឹងណាហ្នឹងហើយតិចទៀតមកហើយតិចទៀតមកហើយដល់តែពេលចឹងទៅអូនឯងយល់ថាគាត់នៅតែបន្តនិយាយរហូតដល់ម៉ោង1ម៉ោង1គាត់និយាយថាចេះមិត្តភក្តិអញមកហ្មងមិត្តភក្តិអញមកហើយគាត់ធ្វើទាញក្អីទាញអីគាត់ស្រាឲ្យមែនទេណាគាត់ក៏ស្រាដាក់អញ្ចឹងណាហើយពួកនេះវាតែអានេះចូលចិត្តលេងសើចច្រើនណាហែងហៅហៅមកមែនទេលើឯងមិត្តភក្តិគាត់និយាយចឹងហើយខ្លួនឯងពងវឹងដែរណាខ្លួនឯងពងវឹងដែរដល់តែពេលចឹងទៅខ្លួនឯងយល់ថាគាត់ណាគាត់និយាយបែបលេងតែគាត់អត់នឹកស្មានដល់ហ្នឹងហើយកំពុងតែអង្គុយស៊ីផឹកកៅអីដែលគាត់បានទាញណាទាញឲ្យគេអង្គុយហ្នឹងតែគាត់ទាញមកក្រឹបឲ្យគាត់កោះស្រាយគេហ្នឹងនៅចិត្តគាត់ហ្នឹងហើយហ្នឹងហើយដល់តែពេលចឹងទៅអូនឯងយល់ថាមិត្តភក្តិគាត់មួយទៀតណាមិត្តភក្តិគាត់មួយទៀតហ្នឹងទៅឈឺនោមទៅឈឺនោមហ្នឹងមិនមែនចូលទៅបន្ទប់ទឹកចូលអីប្រុសធម្មតាដឹងស្រាប់ឯនោមក្រៅនោមក្រៅណាកំពុងឈរនោមអញស៊ូស៊ូចឹងណាគាត់ក៏ងាកមកមើលគាត់ងាកមកមើលណាដឹងគាត់និយាយថាមិនចឹងកៅអីហ្នឹងគឺមានអ្នកអង្គុយមែនកៅអីហ្នឹងដូចនឹងអ្វីដែលមិត្តភក្តិវាមិត្តភក្តិគាត់ហាងចឹងគាត់ថាពិតជាមានមនុស្សអង្គុយមែនព្រោះពេលដែលកលេចមកអូនឃើញត្រឹមចកេះត្រឹមចកេះនឹងឡើងទៅលើឃើញត្រឹមតែចកេះឯងឡើងមកលើឃើញទឹកមកកណ្ដាប់ណាធ្វើឡើងមកលើហើយអង្គុយដាក់ដៃនៅលើតុស្មើអញ្ចឹងអង្គុយនឹងដាក់ដៃមកលើតុអញ្ចឹងគាត់ឃើញច្បាស់ហ្មងអូនដល់ពេលគាត់ឃើញច្បាស់អញ្ចឹងណាគាត់ដើរមកវិញគាត់ក៏និយាយថាផឹកប៉ុណ្ណឹងបានទេអីឈប់ផឹកអីទៅផ្ទះអ្នកដែលឃើញហ្នឹងណានិយាយចឹងថាទៅផ្ទះឈប់ផឹកហើយមិត្តភក្តិអូនមិត្តហ្នឹងនិយាយចាស្អីអាផឹករាល់ដងម៉ោង2ម៉ោង3ទៅធ្វើឯងទៅផ្ទះទៅអីនេះគាត់ហ្នឹងក៏លួចប្រាប់ម្នាក់អ្នកដែលឃើញហ្នឹងលួចប្រាប់មិត្តភក្តិមួយទៀតចេះក្អីអង្គុយចិត្តអាមិត្តក្អីដែលនៅចិត្តអាមិត្តមានគេអង្គុយមានគេអង្គុយហើយធម្មតាមនុស្សពងសវឹងអូនមានទៅដល់ខ្វល់ខ្មៅខ្មោចលងលងឯងណាអញ្ចឹងរឹកឯងចេះតែនិយាយអានេះខ្មោចតាឯងខ្មោច3ស៊ីហ្មងនិយាយលយណានិយាយកើណាណានិយាយលយណាអូននិយាយលយណាស្រាប់មិត្តណាគេផឹកស៊ីផឹកស៊ីផឹកស៊ីស្រាប់តាមនេះតាមអ្វីដែលមិត្តភក្តិមិត្តប្រាប់មិត្តវិញណាមិត្តភក្តិមិត្តថាចេះជុលពងជុលកែវគ្នាពងជុលជុលមិត្តតម្លាក់កែវចុះមិត្តណាតម្លាក់ដែរតម្លាក់កែវនឹងចុះដល់ពេលតម្លាក់កែវចុះមិត្តនឹងអោនមុខចុះក្រោមអោនមុខចុះក្រោមដូចរបៀបមកផ្លេដូចគ្នាមនុស្សដូរទឹកមុខព្រោះពេលហ្នឹងមិត្តខ្មោចចូលមិត្តខ្មោចចូលណាមិត្តតម្លាក់ទឹកមុខតម្លាក់ទឹកមុខមានមិត្តភក្តិមួយទៀតហ្នឹងនិយាយអាផឹកស៊ីច្បាច់យំរបៀបផាគ្នាលេងហើយផឹកស៊ីច្បាច់យំក៏និយាយលេងមិត្តងើយមុខមកវិញមិត្តធ្វើមុខទឹកមុខស្មើនឹងតាមអ្វីដែលមិត្តនិយាយមិត្តភក្តិរបស់មិត្តនិយាយថាមិត្តចាប់ផ្ដើមលេងទឹកមុខស្មើស្មើរួចចាប់ផ្ដើមញញឹមតិចតិចអាញញឹមដូចវាញញឹមដូចអត់ចង់ញញឹមចឹងញញឹមតិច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 រួចទៅចាប់ផ្ដើមនិយាយចាប់ផ្ដើមនិយាយតោះផឹកហើយនៅពេលហ្នឹងក៏ថាសំឡេងរបស់មិត្តណារៀងរៀងធ្ងន់ស្អកគាត់ថាសំឡេងរបស់មិត្តមែនតែសំឡេងហ្នឹងរៀងធ្ងន់ជាងហើយស្អកតោះផឹកអ្នកហ្នឹងក៏លើកស្រាផឹកលើកស្រាផឹកអ្នកដែលឃើញខ្មោចហ្នឹងណាដូចវាគ្នាវាសម្គាល់សម្គាល់ចុយអាមិត្តវាកើតអីហ្នឹងអញ្ចឹងចុយអាមិត្តកើតអីប្លែកមែនអញ្ចឹងណាហាអ្នកផឹកប្រហែលទេវាអត់ដឹងខ្យល់អីទេហ្នឹងហើយអត់ដឹងខ្យល់អីណា មកផឹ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 កមិត្តនោះចាប់ដើមឲ្យញឹមឲ្យញឹមរត់តែខ្លាំងណាស់អញញឹមរត់តែខ្លាំងអញញឹមស្រឡឹងមើលមកពួកហ្នឹងហ្មងតែអាមិត្តមិត្តភក្តិផ្ទះទេកើតអីហ្នឹងហើយកើតអីចឹងណាហើយកើតអីកើតអីលេងស្រាប់មកសបកមកសបកហ៎អូនអង្គុយយល់ខ្លួនចឹងអង្គុយរបៀបយល់ខ្លួនយល់ខ្លួនសើចយល់ខ្លួនសើចយល់ខ្លួនសើចហ្មងអូនយល់ខ្លួនសើចយល់ខ្លួនសើចខឹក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 ចឹងមកដឹងថាមិត្តខ្មោចចូលមិត្តខ្មោចចូលណាអឺដល់តែពេលមិត្តខ្មោចចូលដឹងថាមិត្តខ្មោចចូលចាប់គីចាប់មិត្តហ្នឹងចាប់អូនមិត្តហ្នឹងចាប់អោបនឹងនេះចឹងណាខ្មោចចូលចឹងចាប់របៀបចាប់ដេញដេញព្រលឹងចឹងណាដល់និយាយមកហ្មងចប់ពុបនិយាយមកហើយហៅអញមកឥឡូវអញមកហើយចាហើយអ្នកហៅអញមកផឹកអញមកហើយដល់ពេលចឹងទៅកូននំនេះនិយាយរបៀបចរចាមួយព្រលឹងថាអូយកូនចៅខុសហើយកូនចៅហៅលេងទេគ្រាន់តែនិយាយលេងទេអីចឹងណាស្រាប់តែខ្មោចនឹងខឹងណាអូនខឹងខឹងខំថ្មិញស្គ្រូស្គ្រូស្គ្រូថ្មិញណាខំថ្មិញស្គ្រូស្គ្រូអត់និយាយអីទេខ្មោចនឹងលេងនិយាយអីខ្មោចខ្មោចគេរឹកពីដែរគេខ្មើដែរគេអត់និយាយអីទេខ្មោចគឺគឺគឺទៅនៅយល់ខ្លួនយល់ខ្លួនចឹងណាហ្នឹងហើយចាបានហើយអញទៅវិញហើយដល់ស្រាប់ទៅចេញវិញបាត់ហ្នឹងហើយទៅចេញវិញបាត់ដល់តែចេញវិញបាត់អូនឯងយល់ថាមិត្តហ្នឹងដូចមនុស្សធម្មតាលេងដូចមានអត់ដឹងខ្យល់អីចឹងដូចមនុស្សអត់មានដឹងទិសតំបន់អីចឹងណាក៏លេងដឹងដូចវាថាអូយអត់មានរឿងអីកើតឡើងចឹងណាអញមានកើតទៅកើតអីដល់ពេលចឹងគេថាឯងមិញខ្មោចចូលហើយហ្នឹងឯងហៅគេមកហើយដល់មិត្តហ្នឹងខ្មោចចេញរួចស្វាងស្វឹងដែរស្វាងស្វឹងដែរស្វាងស្វឹងឯងគាត់ហ្នឹងក៏និយាយថាអូយគាត់អត់ដឹងគាត់គាត់តែនិយាយលេងទេអត់ដឹងតែមកចឹងអញ្ចឹងបាននិយាយថារឿងហ្នឹងវាមានតែប៉ុណ្្នឹងឯងទាំងអស់គ្នាតែខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាអ្វីក៏ដោយកុំសូវចេះតែហៅផ្ដេសផ្ដាស់កុំសូវតែហៅគេផ្ដេសផ្ដាស់ពេកអ្នកទាំងអស់គ្នាព្រោះពេលខ្លះគេអាចមកគេអាចមកមែនណាបងប្អូនគេអាចមកមែនតើបងប្អូនទាំងអស់គ្នាសូមការ like share ម្នាក់មួយទៀតអ្វីក៏ដោយកុំសូវចេះតែហៅអាអូនមួយនេះហែងបងមិនថាបងប្រកាន់ក្មេងទេណាអូនរៀននិយាយស្រួលបួលណារៀននិយាយស្រួលបួលអូនធិការអធិការស្រួលបួលតិចអូនអ្នកនៅណានៅខេត្តទេណាអធិការកូនឯងនិយាយស្រួលបួលកូនកូនឯងក្មេងកូនឯងកុំរៀននិយាយចឹងណាកូនឯងកុំចេះតែនិយាយកុំចេះតែបែកស្លុយចឹងណាកូនឯងនៅក្មេងខ្លាំងណាកូនអាយុកូនឯងណាធ្វើក្មួយធ្វើក្មួយពូបានក្មួយស្រួលបួលកូនអ្នកទាំងអស់នេះកូននឹងនិយាយនេះណាកូនឯងនិយាយចឹងអ្នកដែលមានទុកមិនមែនកូនឯងទេយ៉ាត់គេហៅប៉ាម៉ាក់កូនឯងទៅពមៀនណាកូនកូនឯងនិយាយសុទ្ធតែពាក្យកាប់ចាក់គ្នាក្នុងឡាយណាពាក្យកាប់ចាក់កាប់អីក្នុងនឹងកូនក្នុងនឹងគេមានប៉ូលីសមានអីហ៎អូនខ្ញុំនិយាយតាមត្រង់អូននៅក្នុងឡាយខ្ញុំមានប៉ូលីសគាត់ចូលស្ដាប់ហើយក៏មានមេធាវីខ្ញុំក្នុងនឹងដែររៀននិយាយស្រួលបួលបើកូនឯងនៅក្មេងណាកូនអញ្ចឹងកូនកុំរៀននិយាយចឹងអត់ល្អទេកូនខូចអនាគតហើយឈប់បែកស្លុយឈប់អីទៅកូនអើយប្រឹងរៀនប្រឹងអីអាយុនៅតិចណាស់កូនឯងនិយាយសិតតែកាប់កាប់អញ្ចឹងណាបើគេនិយាយពីទោសកូនកូនឯងប៉ុនប៉ងសម្រាប់មនុស្សប៉ុនប៉ងធ្វើអត្តឃាតគេណាកូនកូនកុំនិយាយចឹងកូនអត់ល្អទេកូនក្នុងនឹងមានប៉ូលីសមានអីផងយ៉ាត់គេសេវកូនឯងទុកនឹងពូប្រាប់ពូប្រាប់ណាកូនស្រួលបួលកូនយ៉ាត់គេហៅប៉ាម៉ាក់កូនយកទៅអប់រំតោះសុំការ like share ម្នាក់មួយតាអូនសុំការ like share ម្នាក់មួយណាម៉ែម៉ែមិនទៅប្រកាន់ក្មេងទេគ្រាន់ណែនាំណែនាំថាយើងនៅក្មេងយើងកុំនិយាយចឹងតោះសុំការ like share ម្នាក់មួយទាំងអស់គ្នាតាសុំការ like share ម្នាក់មួយ តោះសូមការ like share ម្នាក់មួយបងប្អូនទាំងអស់គ្នាតោះមួយរឿងចុងក្រោយត្រូវបិទណារឿងចុងក្រោយយើងត្រូវបិទហើយអ្នកនរនេះព្រោះដល់ម៉ោងដែរហើយម៉ោង1ម៉ោងហើយណា1ម៉ោងហើយតោះរឿងចងកនឹងរឿងចងករឿងទី4រឿងចងកបងប្អូនណារឿងចងកមិនរឿងអ្នកទៅចងករឿងខ្សែចំណងអ្នកចងកនិយាយរឿងខ្សែចំណងនេះរឿងខ្សែចំណងករឿងខ្សែចំណងកនេះគឺខ្ញុំទទួលបានអំពីបងប្អូនតែខ្ញុំមិនដឹងថារឿងនោះពិតអត់ទេបងប្អូនណាតែគាត់ថាគាត់បញ្ជាក់ខ្ញុំវាអញ្ចឹងមែនគាត់បញ្ជាក់ខ្ញុំណាហើយខ្ញុំស្ដាប់ទៅវាទៅជាមិនសូវតំណងដែរអានេះខ្ញុំនិយាយការពិតណាបងប្អូនរឿងគាត់ហ្នឹងណាអញ្ចឹងអ្នកទាំងនេះគិតពិចារណាខ្លួនឯងចុះរឿងអ្នកនៅភ្នំពេញយើងនេះទេអ្នកទាំងអស់នេះរឿងដែលនៅភ្នំពេញពាក់ព័ន្ធនឹងរឿងចំណងចងកការពិតរឿងហ្នឹងពាក់ព័ន្ធជាមួយនឹងការធ្វើឃាតខ្លួនឯងការបញ្ចប់ជីវិតខ្លួនឯងរបស់មនុស្សស្រីម្នាក់រួចមករឿងនោះយូរហើយតែខ្សែចងកគាត់ហ្នឹងណានឹងខ្សែចងកហ្នឹងវានៅរឿងហ្នឹងចេះគាត់ហ្នឹងតឹមតែមកក្រោយគេណាហ្នឹងហើយប្អូនហ្នឹងគឺគាត់ជានិស្សិតនៅក្នុងសាកលវិទ្យាល័យមួយនៅក្នុងក្រុងភ្នំពេញយើងគាត់ជានិស្សិតមកពីខេត្តតាកែវប្អូនហ្នឹងណាតែគាត់មានឈ្មោះថាប្អូនសិលាហ្នឹងហើយប្អូនសិលាដល់ទៅពេលចឹងទៅគាត់នឹងតឹមតារបៀបដូចថាតឹមតាមិននៅគាត់តឹមតាជួលផ្ទះគេបានដល់ទៅពេលគាត់ជួលផ្ទះគេបានហ្នឹងហើយថ្ងៃមួយហ្នឹងហ្នឹងហើយដល់ទៅពេលចឹងទៅថ្ងៃមួយតែខ្ញុំអត់ដឹងថារឿងហ្នឹងវាមិនម៉េចទេហើយអត់ដឹងថាអាចំណងហ្នឹងពិតជាចំណងចងខំទេឬក៏អត់ទេណាហ្នឹងហើយដល់ទៅពេលចឹងទៅគាត់ហ្នឹងក៏ឃើញមានអាចំណងខ្សែមួយហ្នឹងនៅមុខបន្ទប់ហ្នឹងណាគាត់យកខ្សែហ្នឹងមកយកខ្សែហ្នឹងមកចងមកចងរបស់គាត់ហ្នឹងណាចងមាត់ក្រុងគាត់ហ្នឹងគាត់ចងដល់ទៅពេលគាត់ចងទៅគាត់មានបានទៅចាប់អារម្មណ៍ថាអាហ្នឹងវាមិនម៉េចយើងវាមិនដឹងយើងវាមិនដឹងទេណាដល់តែពេលអញ្ចឹងអូនឯងយល់ថាយប់ឡើងគាត់កំពុងធ្វើ assignment គាត់ណាគាត់ធ្វើ assignment របស់គាត់ដល់តែពេលគាត់ធ្វើ assignment របស់គាត់ទៅគាត់ចេះតែមើលចុងភ្នែកឃើញចុងភ្នែកគាត់ទេគាត់ចេះតែមើលទៅឃើញចុងភ្នែកគាត់ថាឃើញមនុស្សអង្គុយនៅលើអង្គុយលើបាវអង្គហ្នឹងគាត់ឃើញមានដូចសមោលមនុស្សមួយអញ្ចឹងណាអង្គុយនៅលើបាវអង្គមួយហ្នឹងនៅពេលដែលគាត់ឃើញដូចមានមនុស្សមួយអង្គុយនៅលើបាវអង្គហ្នឹងហើយដល់តែពេលអញ្ចឹងទៅគាត់ហ្នឹងក៏រៀងផិតភ័យដែរគាត់រៀងផិតភ័យដែរគាត់ហ្នឹងក៏ទាញបាវអង្គហ្នឹងដាក់ទៅកលៀតឲ្យបាត់ដាក់យកទៅកលៀតឲ្យបាត់ដល់ពេលយប់ឡើងគាត់សម្រានណាគាត់គេងគាត់គេងយប់ឡើងគាត់ថាចុះគាត់មកអញ្ចឹងគាត់មិនមានក្រេមានអីទេអូនច្រើនគាត់ដាក់ពូកទៅណាគាត់ដាក់ពូកនឹងឥដ្ឋសម្រានណាប្អូនហ្នឹងណាសិលាគាត់ដាក់ពូកហ្នឹងចុយឥដ្ឋនឹងដាក់នៅឥដ្ឋនឹងសម្រានណាគាត់ថាយប់ឡើងសំឡេងមនុស្សដើរដើរដើរពីទ្វារទៅចក្រានបាយដើរពីចក្រានបាយមកទ្វារថាកាត់គាត់រហូតគាត់ថាមួយយប់ហ្នឹងគាត់ដឹងថាមានអ្នកដើរតែគាត់ព្យាយាមធ្វើសង្ងំដេកគាត់ព្យាយាមកលុំភួយដេកគាត់ថាសំឡេងមនុស្សសម្រាប់ជើងមនុស្សដើរដើរមកទ្វារដើរមកដល់ក្បាលទន្លេគាត់ណាដើរមកដល់ត្រឹមក្បាលទន្លេហ្នឹងរៀងស្ងាត់រួចទៅឮសំឡេងដើរទៅវិញទៀតណាដើរទៅខាងក្រោយវិញហើយដើរមកមុខវិញហើយដើរមកចុងជើងគាត់មួយយប់នោះគាត់ឮសំឡេងសម្រាប់ជើងមនុស្សដើរទៅដើរមកដើរទៅដើរមកហ្នឹងហើយដើរទៅដើរមកណាដល់តែពេលអញ្ចឹងទៅអូនឯងយល់ថា គាត់នេះគាត់ណាព្រឹកឡើងគាត់ក៏របៀបទៅរៀនហើយត្រឡប់មកវិញគាត់ប្រាប់គេយកថាខ្ញុំនៅក្នុងបន្ទប់ហ្នឹងណាមីងខ្ញុំឮសំឡេងមនុស្សដើរទៅដើរបោកក្នុងបន្ទប់ហ្នឹងរហូតហ្នឹងហើយមីងហ្នឹងក៏ខ្លួននិយាយថាចេះអតីតធ្លាប់មានអ្នកចងកមានអ្នកចងកហ្នឹងហ្នឹងហើយគេថាខ្សែនៅមុខហ្នឹងខ្សែបោះចោលហ្នឹងខ្សែចងកហ្នឹងដល់ពេលចឹងទៅគាត់ថាអឺគាត់យកខ្សែហ្នឹងចោលតែមិនដឹងថាការពិតអត់ទេរឿងហ្នឹងណាហ្នឹងហើយដឹងថាការពិតអត់ទេតែគាត់បាននិយាយបញ្ជាក់មែនតែគាត់បានឮសំឡេងហ្នឹងមែនឮសំឡេងសម្រាប់ជើងមនុស្សដើរទៅដើរមកដើរទៅដើរមកមែនតែសម្រាប់គំនិតរបស់ខ្ញុំខ្ញុំងាកមកគំនិតរបស់ខ្ញុំបន្តិចណាបងប្អូនគំនិតរបស់ខ្ញុំខ្ញុំអត់គិតថាអានឹងជាខ្សែចងកឬក៏ពាក់ព័ន្ធមួយនឹងខ្មោចចងខហ្នឹងទេខ្ញុំអត់បានគិតរឿងហ្នឹងទេតែអ្វីដែលខ្ញុំគិតគឺខ្ញុំគិតថាទី1គាត់ចូលទៅនៅក្នុងបន្ទប់ថ្មីបន្ទប់ដែលគាត់តំទៅជួលបានហើយគាត់ជួបរឿងហ្នឹងហ្នឹងហើយគឺខ្ញុំគិតថាជាជំនាញច្រើនជាងខ្ញុំគិតថាអ្វីដែលគាត់ជួបគឺជាជំនាញច្រើនជាងពួកអីឮសំឡេងដើរចូលដើរឡើងអញ្ចឹងណាព្រោះខ្ញុំអត់គិតអីវែងឆ្ងាយច្រើនជ្រៅដូចគាត់ទេខ្ញុំគិតអីស្រាលស្រាលទេព្រោះពេលខ្លះខ្ញុំអត់ចង់ប្រឡាចមនុស្សទេខ្ញុំចង់អ្វីឲ្យស្រាលអញ្ចឹងខ្ញុំក៏ប្រាប់គាត់ហ្នឹងហើយខ្ញុំគិតថាគាត់ចូលទៅនៅក្នុងបន្ទប់ហ្នឹងគាត់អត់សុំគេដល់ពេលចឹងទៅអាចនិយាយថាជាជំនាញហ្នឹងហើយអាចថាជាជំនាញណាដែលលេងគាត់នឹងឲ្យគាត់ឮសលេងអីហ្នឹងឲ្យគាត់ឃើញហ្នឹងអញ្ចឹងខ្ញុំបានគិតទៅដល់រឿងថាគាត់ខ្មោចលងឬក៏មិនខ្មោចលង